ឥឡូវខ្ញុំនឹងដកវីដេអូនឹងចេញម្សិលពូត្រៀមខ្លួនហើយបាទចុចដល់ប្រយោជន៍ហើយបងអូខេនេះឥឡូវចាំស្ដាប់ទាំងអស់គ្នាពូចាំស្ដាប់ដល់ពេលបើសិនពូចង់តបស្ដាប់បានសម្លេងនឹងចង់ឲ្យខ្ញុំស្តប់កន្លែងណាហើយចង់បកស្រាយកន្លែងនឹងពូប្រាប់ខ្ញុំមកខ្ញុំនឹងបិទឈប់ អោខ្ញុំស្ដាប់អរវិទ្យកងញូវវិទ្យកងញូវខ្ញុំថាវិទ្យកងញូវអូខេឥឡូវយើងចាប់ដើមពលរដ្ឋនិងបញ្ញវន្តខ្មែរគួរចាត់ទង្វើលេលីសំរងស៊ីខ្មែរជាលោកខ្មែរដែលកាន់តែរួមគឺជាពាក្យដែលទីតៃឬពីដូនតាខ្មែរនិយាយតាំងពីដើមយើងមក តាំងពីសតវត្សរ៍ទី9នៃសម័យអង្គរដែលប្រវត្តិសាស្ត្របានចារឹកនៅទំហំទឹកដីអាណាចក្រកម្ពុជាដល់ធំល្វឹងល្វើយនៅអាស៊ីអាគ្នេយ៍ដោយរួមមានបញ្ចូលទាំងទឹកដីនៃប្រទេសឡាវថៃវៀតណាមមីយ៉ាន់ម៉ានិងមួយផ្នែកនៃទឹកដីចិនទីបាត់បូងទីដែរនោះទឹកដីនៃមហានគររបស់ខ្មែរត្រូវបានរំដោះបន្តិចម្ដងៗដោយសារតែសង្គ្រាមបន្តមកម្ដងជាពិសេស ดีเบตโรเบียนตีขนองระบอนเนี่ยเป็นน้องขมายได้ให้หัวคณีมันจะชอบมันจะเฮาในขณะที่ตับประมัยมีเงียบสนามมวยป้อนประมวยในรัฐสภาขมายระบานเทียขนองระบายกอลในโยบายเอาชั่วคณีขมายหนึ่งขมายแข่งเตี้ยตามระยะการบังการเรื่องอันเด็ดแปรผลมุกร้อนแปรอยู่รอดอมเสียนุลุกตัดได้เอาจุนเจ็บกองยิงนามของจืดรัฐทหารในที่ตับประมัยมีเงียบสนามมวยป้อนประมวยในรัฐสภา มันตุ่มเละสมได้แปลนโรดองเสียลูกจังปีดับนายแปลประมุกรอดโดยซาตายลุ่มนางอบายกอเจ้าค่ะเดียนกาบัดมองตึกในขมายเอาเต่าประเทศเวียดนามปัญไตกล่าวสังเกตปานบรรจงการปัดมาบังหันค่ะมันเมียนตึกใดมวยจุมเรียนาเกิดบานกัดหรือบัดมองเต่าเวียดนามโดยเอาไว้ในปุกีบานเฟอร์รอดประหาตุ่มเละอันเด็ดประการนา ประมาหักสักไหมการปิดให้มีเนื้อชนะมวยปอนประมุ่นเราจะสมบูรณ์หรอโอเคแล้วสไลด์ปนังสันปูเมนไอจอมตอบไปเรื่องท้ายดับผมใบมีนาได้กี่จอดกี่จอดตาปูยังจอดแปรนรมเซียนุตะกัดได้อายุนั้นดับไปสังเกตจับคือออมเงินบัดบองตึกในเตะตาหมดหายได้เรื่องนั้นปูไอเบาสไลด์มาใส่ปูได้ เยอะขย่มจองเหมาะสลายขย่มเคยอันเนี้ยได้วิพีแต่ได้ตัวมันจะยีเลยพนักงานเฟรชนิวแล้วนะจะจำเพียงที่มวยยังจะขมายจับโอขมาแล้วตัวสับยูนวิ่งอันนั้นจะมือเคยนะรูเวียนยีนี่บ่มโปลเป็นตุ่มหงายไอ้หายไอ้บ้านยำทาบ่มโปลเป็นตุ่มหงโดยเฉพาะเวียนเมียนาเนี้ยประวัติศาสตร์เกี่ยวกับอัลซองสวาขย่มเอาอัลซองสวาตองไงนั่นนะ บ่าเบียตามเบียยีเนี่ยสาวชื่อประวัติศาสตร์แม่นมันแต่กับพุทธแม่นกับปัตย์เบียสาวชื่อประวัติศาสตร์เบียครั้งแรกยกมกรไลดับใบความตรอกระนาปะเชี่ยชนแบบชนปัตย์กาอ่ะซองสวาตองไงนั่นแต่ดูขี้นี้ได้อ่ะมวยต้มยีไปปรับยืมไม่นั่งผมใบแต่ถ้าเธอรับประหารนั่งถ้าเกิดยืมไปโยตึกใดอ่ะมวยนี่เราดังลำบากโยได้แม่ถ้าจังมันเข้มทานะเคยมุกเวียนั่งยืมขนาดเคยมุกเวียอันนี้เหมือนขมายได้ยังเหมือนถ้าเจ้าได้นะปัตย์ขย่มรู้ในจนอนซาที่นารอดเก็บใบ
ពូមិញនៅផ្ទះខ្ញុំឈ្មោះពូពៅក៏ធ្វើទៅហៀននៅចំណងសង្គមរាជនិយមណាគាត់ដឹកអាវុធទៅឲ្យរៀកកង់ហើយខ្ញុំបានប្រាប់អ្នកស្ដាប់ខ្ញុំជារឿយពូមិញនៅផ្ទះខ្ញុំឈ្មោះពូពៅពូពៅក៏ធ្វើទៅហៀននៅចំណងសង្គមរាជនិយមណាគាត់ដឹកអាវុធឲ្យពូរៀកកង់ហើយនៅព្រំហោជិមិញណា ណាហើយសៀអនុនឹងបើឲ្យយួនប្រើប្រាស់អារលំហោជិមិញនឹងរហូតដល់អាមេរិកកាំងតាមទម្លាក់កបែកនៅភូមិចន្ទ្រាណោះស្លាប់ដល់ពលរដ្ឋខ្មែរណោះទៀតហើយដឹងមិនទេពេលដែលអាមេរិកកាំងគេដឹងថាសៀអនុឲ្យយួនប្រើប្រាស់ទឹកដីនៅអាលំហោជិមិញទៅវាយពួកគេនៅស្រុកយួនក្នុងត្បូងហ្នឹងណាដឹងមិនទេបើគេថាសៀអនុបានប្រកាសថាកម្ពុជានៅជាអព្យាក្រឹត
Tại khuôn anh lụy lẹ dựa công chẳng hát bàn xã rốt ảm rích kê đăng cho ông ca sạc chế chết đó. Thà xe ở nút nước bằng pin nơi ạp chia kết tập hiếp để lụy lẹ dựa công đó. Ôi dựa công pra pra lùm Hồ Chí Minh hãy miên phụ bâu dựa phóc tàng thiết. Để ả dù nâng bia pra à lùm Hồ Chí Minh nâng quát đất cả vút áo đó. Hãy cận nông lẹ khả nạ nâng hãy. Bạn chìa ở ảm rích kê tam tùm lẹ khoảng bay đo phung chẳng trìa. Hãy ả cho cái bánh dù nâng về chlát đó nè. Bây ảm rích tùm lẹ nó mới mấy cái bóng bây sai bảo. Bây rốt chô tùm phung sọ khám ai nè. Bóng phung khám ai nó khung phung sọ khám ai. Bây ảm rích tùm lẹ tóc ở ngọt khám ai. Bây chắc cầm băng ổng khám ai sọ ảm rích á. Nó xông xông chùm riêng rương nó nè. Ba, hãy chìa bà xa xìa nó về khó phinh tùm hưng rồi ta hơi. Đại chỗ cái đây cho cô mình ít đôi xa nè ná đôi xa một phần con này nè non tư chuốc bê căng chuốc à dôn dựa con thơ hay dưng hay lâu chương xua à nếu cho ngà chê chua à chồng cút mùi đây với tùm dưới mấy nó mới ái cha để dương thơ rập à ha tùm tùm lẹ xì à nụ nâng việc đôi xa đần đâm nay ấy khám ai chuốc khám ai nâng chắc anh xua ấy mà mắt ấy lưu xô xì à nụ tha mách chương xua à mùi cho cút mùi đây tùm dưới mấy nó nhưng cho ô khá ba với nhân thì chia với bao giờ thì chia với thông xua thì mới xe hà nụ tha máy tha chanh bó phụ ấy nhé phụ ả dôn cả tốp nâng ấy ọc rít mà lắng nâng hay ấy xa đạp mới xin đây xe hà nụ có xa rập hiếp đấy hay mấy có việc dưới chẳng mấy có kê việc dưới tha kê thơ rập hả cho xin đây xe hà nụ nó cả đá viêu ta chanh bó dôn dôn cho cặp bư ọc rít mà lắng hay ấy xe hà nụ với chanh bó dôn mà này thả máy cứ xe hà nụ với chua dôn chẳng màn dương cua cho ai to bà nâng chẳng màn khiếm mà khiếm nó sọc khám là nâng dưới chóc ô khám là ai cho sọc dương mình mong chẳng màn khiếm dưới với chết là chứ bây giờ lăng chiếm chẳng nào bên dưới bao nhiêu bình tĩnh hay mong ôn khám là sẽ đạp khiếm hay sẽ đạp sẵn đây bia đâu tê đại viên dưới nữa này bởi dương nó mục viết chứ chẳng ôn mục viết thà nó à chẳng cuốn ai nó sẽ nó tha mấy thà chánh bóng dương nó rít bà lăng hả anh nó sẽ hút chánh bóng dương nó hết bắn phở ôi à dương bà phở practic đây khám là nâng nên mình men anh đang hay bàn chia kê thôi ấy anh mắt cho bác tổng lẽ xe nó tòi xa xe nó không khất cho mùa dùa nó ngay hay anh mơ sọc ngay xe nó không khất mùa dùa này khánh phong bị bác xây khá dùn bình sọc khám ai hay stop dùn bình sọc khám ai hay anh chạy vô một bát là sao thì nà mó vô một bình dùa khám ai nó trong bàn thao hiểu ú hẹt trong bàn dùng khơi à phê nhu nâng bê sai ai chạy à biết công nhu em sạp biết thì dễ ăn miên biết cho dễ dễ năng sầm đây xe nó dễ cọc cao thà chanh bọ chuồn à chẳng mà này thà xe nó bị chui chuồn à lắm trong phe biên chăng đòi xa thà xe nó bị chui chuồn nó hay ban à chuồn thì nó sầm kêu nó Việt Nam cho một châu không cam bị chia nè bị chăng ôi cam bị chia nó khẽ không sầm kêu đâm bay bị vô lại bỏ sầm đắt dương chăng bỏ phun vô rồi hốt mà đó sập ngày nè à mùi nó khơi nhé nhưng mà chúng ta anh ấy mục mình khám ai đấy rồi hai đấy bàn thà chẳng rồi sân đây bên dưới bên cà phê Ả Rập Bóp nó cứ Ả Rập Bóp đây để xe nó chui nó ngay Ả Rập Bóp CPP nó ngay xe nó chui rồi hốt tới đó cao bay chanh cho nó đấy chui lực tầm tóc ở bên một à có ai mà chui mà sầm lắc khám ai rồi hốt mà sầm ngay thấy việc thà ấy cái trẻ này dưới bà bắt sạc khám ai mặt xe nà tăng tình hoa nà cô hay ai nhẹ xu ai nhẹ bị phía nó ngay miên xu khu này ai nó không được bỏ nát sau ngày nè ai thôi cả cái nạn bạn nè cái nạn bạn bây giờ chôn hai nghe cái nạn bị nát à xua bây giờ bây giờ ai trong một bầm pool là nè cái nạn bạn bây giờ chôn nó nghe cái nạn bị nát hay ai sầm non này nó nghe anh ấy vô cọt rồi xua bây giờ hay anh ấy bị stop vô pin sau ngày hay chết anh ấy dễ sầm bỏ một lát hả thằng cam bây giờ má mà ha nó có bắt bong được sau ngày hay ai mà cái thằng bắt bong sau ngày ai mới stop vô nó pin sau ngày nữa ha hay ai trong một pool là nè chắc mình ngày môn được nhóm gì chúng tôi bây sai anh pro được nhóm gì thà à sau sục khá nó cái thà kia chỉ khăm ai nè bởi duôn bay khăm ai kia đừng tranh cà phê được nhóm thà ấy chỉ khăm ai mấy hả bởi ấy chặt cái tròn khăm ai chẳng ấy chỉ khăm ai duôn nam mà bay khăm ai ấy nó bị duôn anh ấy cũng mới có duôn này nhóm prap tư cái là việc gì mà pull rồi cái thay việc mà pull thà vụ duôn lẽ xe nó nhóm prap bay sai đấy bay sai này nè phụ phơi nó xe nhóm này đắt áp riêng cho duôn này anh bởi trong đăng bom ôn khăm ai tầm bơ bờ bát là sao ta sẽ ở nút bàn bạc cả thằng cầm chia nào chia cái đó nó cái nó ăn cả xã hạ và chia chết tôi mơ tao ngàn hai ba chúng tôi chụp điệp lâu sắm đai đã lấy cho mà hay là bố ơi lấy đi sắm đai bà lấy chơi vô phật bọc bọc nhom thấy được cái đầu tiên cái đầu như miên phật đất miên phật bọc bọc hãy cho
មើលអាហ្វ្រេនច៍យូនឹងនេះលោកខ្វែងបាទមើលសំដេចដាលេមើលអាហ្វ្រេនច៍យូវាទៅនិយាយចាំគាត់ថាយើងធ្វើរដ្ឋប្រហារស្អីណាមើលខ្មែរបែកបាក់សាមគ្គីមើលហើយនិយាយមើលថាហើយនឹងវាខ្មែរអាប់គណៈបពាជនវាតែនិយាយចឹងហ្នឹងបាទមើលថាវាថាវាជាខ្មែរបើដាលេហើយស្លាប់មើលសំដីវា ពេលថាវាជាខ្មែរណាខ្មែរតែបែកបាក់ដោយសារខ្មែរច្បាំងជាមួយខ្មែរណាឯងចង់បោកអាណាគណៈបកឯងហើយឯងនឹងមានចាញ់មកណាគណៈបកឯងអាប្រជាជននឹងមានមកណាមានគណៈពីយួនណាហើយឯងកុំចង់បោកក្មេងចំណន់ក្រោយទៀតណាលោកលមមលមមមកហើយវាចេះចេញនិយាយទៅអញ្ចឹងទៅកើតដែរស្អីអាណាហើយសំដីស្អីអនុគេនិយាយពិតនឹងគេថាគេចាញ់បោកយួនដល់អស់លីតម្ដងយួនជាកពើ ហើយអាណាហើយចុះកាដូចជាសៀនោះចាញ់បោកយួនមកនេះថាម៉េចបានសៀនោះជួយយួនយេសអរិយមកសៀនោះជួយយួនហ្នឹងហើយបានអស់ទឹកដីរហូតមកដល់សពថ្ងៃយីអាមួយនេះចឹងបានថាអាបេសាយឯងចាក់អាវាកងយួរឲ្យធ្វើធ្វើឲ្យខ្ញុំសឹកឈាមទៀតហ្នឹងហើយអត់ទេជឿទោះលោកពូបងវិស័យនិងបងពុទ្ធទៅខ្ញុំកំថាតើលោកពូឡើងឈាមខ្ញុំស្ដាប់ខ្ញុំថាថ្ងៃហ្នឹងខ្ញុំថាចង់ ទុកវេទិកាហ្នឹងឲ្យលោកពូដាក់យកទៅប៉ុន្តែខ្ញុំស្ដាប់សំដីអាហ្នឹងធ្វើខ្ញុំដែរចូលមកបាទខ្ញុំខ្ញុំបងឯណាបើខ្ញុំនៅខ្ញុំខ្ញុំគ្មានឱកាសណាមួយអូក្បាលអាពួកនេះបញ្ជូនទៅសពយួនវិញចង់ជើងចង់តវាអូសហើយទៅវិញនិយាយតែពីសតាស្អីអាណាប្រវត្តិសាស្ត្រខ្មែរមានទឹកដីប្រពន្ធណាប្រពន្ធណីអីសល់ប្រពន្ធណីហើយបើឯងគិតសល់ប្រពន្ធណីហើយមើលស្ទូបយួនពេញស្រុកខ្មែរហ្នឹងដោយសារអាណា ដោយសារគណៈបកប្រជាជនហ្នឹងហើយឯងមិនក៏ឯងក៏ខ្វាក់មើលមិនឃើញដល់អាមេដឹកនាំហ្នឹងដោយសារណាបាទបើសិនជាឯងមានបំណងដូចជួយខ្មែរខ្ញុំលើកបញ្ហាហ្នឹងមកនិយាយលើកមុនហ្នឹងថាអាគណៈបកប្រជាជនហ្នឹងឯងបើឯងចង់ជួយខ្មែរឯងឃើញគេបំពេកបំពាក់សិទ្ធិសញ្ញាប៉ារីហ្នឹងមិនព្រមទទួលនៅការបោះឆ្នោតត្រឹមត្រូវដើម្បីឲ្យខ្មែរទាំងអស់គ្នានឹងជួយទប់ស្កាត់អាយុណាចិនទប់ស្កាត់ក្បាលពួកឯងនឹងទៀតហ៎ ឥឡូវនឹងស្ទុកស្កាត់វាមិនបានហើយពួកឯងវាជីកឆេះលេងដៃហើយបានបញ្ចេញពួកអាកូនចៅហូរជំនាញមកបំពុលខ្មែរឥឡូវវានាំគ្នាបំពុលក្មេងខ្មែរចំនួនក្រោយតែវាបំពុលមិនកើតខ្ញុំយកឧទាហរណ៍មកប្រាប់វាឆ្លើយវាព្រឹងព្រាមមើលឯងថាដូចជុំថាអញ្ចឹងតែគេទម្លាក់សិអនុខ្មែរវៃនឹងខ្មែរវាចាំតែខ្មែរវៃខ្មែរទៅអាជំនាន់ពួកក្បាលឯងចូលមកគេស្រែកថាម៉េចយួនឆ្លៀនពៀនហើយឯងចង់បោកអាណាថាខ្មែរឆ្លោះនឹងខ្មែរ
ប្រទេសខ្មែរនឹងចម្រើនណាអនុម័តតាមលទ្ធិវិជាតិបកាយពិតប្រកាសវាគ្មានយួនណាតែប្លន់ព្រៃឈើប្លន់រ៉ែប្លន់អីបានដោយសំងាយទេហើយវាចេះមកនិយាយចឹងបានអាព្រះញូនឹងខ្ញុំហៅថាវាកងញូហ្នឹងហើយចេះនិយាយចឹងបកកើតដែរគឺឯងនឹងសោកស្ដាយដីមហានគរសម្បំណាប៉ិនវាអត់ដឹងថាកណើតវាដែលវាឈរនិយាយហ្នឹងវាមានប្រភពពីណាមកវាមានពីភពពីយួនបកកើតមកហើយមកបំផ្លាញគេគ្រប់បែបយ៉ាង ไอ้สํานักอํานาจค่ะโอ้ต้องกอเวบัดบ้องให้มึงบ่แจ้คิดแต่บ่ปั้นนั้นเวกูแต่มือเคยอาสโตปิ้งสอบขมายนั้นพ่องให้ชื่อประเทศผู้อาคณะปะประชาชนสอบงายนั้นដើរตามมาประมาณขมายเนี่ยประชาธิปไตยขมายเนี่ยชื่อนิยมตามกําติกเด้ออ๋อให้ไอ้ปราบเปียเมื่อแม่ไอ้ตังไห้นั้นเคยได้ไปปราบเปียตามกําติกเด้ออ๋อให้ไปสู้ท่าให้ได้บัดชื่อขมายบ่นั้นสอบปั้นนั้นให้ไอ้จ้องบอกกันนะต้องบ้านท่านเคยอาพูดได้ว่าอย่างนี้เว้ยผู้ให้ ចា៎កណាថ្វាយអង្គមតែគុណបុត្រមន្ត្រីបាទថ្វាយអង្គមតែគុណបុត្រមន្ត្រីអង្គមហ្នឹងហើយហ្នឹងហើយលពូពូប៉ាទីសិនទីខ្ញុំមកចាក់ដល់លេមានឯងចង់បន្ថែមវិញឬក៏បន្តចេះបងហ្នឹងហើយខ្ញុំចង់បន្ថែមសង្ខេបចុះព្រោះខ្ញុំចង់ទុកពេលឲ្យលពូឲ្យបានច្រើនខ្ញុំចាប់អារម្មណ៍ត្រង់ដែលវាប្រើភាសាបំភ្លៃការពិតមួយគឺវាថា ខ្មែរយើងជំនាន់ហ្នឹងចោទថាសេអនុកាត់ដីឲ្យយួនតាមពិតអត់មានការចោទប្រកាន់ហ្នឹងទេប៉ុន្តែគឺគេចោទគេខឹងថាសេអនុទៅជួយយួនចូលដៃជាមួយយួនជួយយួនហើយធ្វើឲ្យយួនចូលទឹកដីហើយដេញយួនអត់ចេញទៅវិញទេពួកអាយួនដែរសេអនុបើកឲ្យមកពួនវាយគ្នាជាមួយអាមេរិកកាំងហ្នឹងពេលហ្នឹងពេលដែលវាចូលមកហើយហ្នឹងណាសេអនុ ដេញដោយសារតែមានសម្ពាធខ្លាំងពេកពីវិជាប្រវត្តិសេអនុដេញទៅវិញវាអត់ប្រមទៅ
ក៏មានលັດភាពដេញទៅវិញទេត្រង់ទៅនឹងហើយដែលធ្វើឲ្យសេះនោះនឹងចាញ់លបិចកលចាញ់ឯវានឹងអស់រីកបលាំងនឹងហើយដោយលោកពូមានប្រសាសបកស្រាយអញ្ចឹងគឺសេះនោះក៏បានសារភាពដែរគាត់ថាគាត់ជួយវាឡើងអស់រីកបលាំងជួនជាមនុស្សក៏ពើជាអីនោះសំឡេងគាត់នៅមានដែរហើយសំឡេងហ្នឹងមិនមែនសំឡេងមិនសំឡេងនៅពេលដែលគាត់នៅអីសម័យខ្មែរខំសំឡេងទៅពេលដែលផុតពីរបបនឹងហើយគឺជាសម្លេងបាទគាត់បានសារភាពតាហើយរឿងដែលថាខ្មែរយើងជំនាន់ហ្នឹងជំនាន់កាលពីលពូសិថាថននៅជាយុវជននៅលពូដាងខៅនៅជាយុវជនហ្នឹងណាឃើញទេមិនចាំបាច់សេះនោះទៅសញ្ញេកិច្ចកងត្រារោស៊ីជាមួយយួនបួនខែទេគ្រាន់តែសេះនោះជួយយួនណាក៏ប្រជាពលរដ្ឋខ្មែរយុវជនខ្មែរនិស្សិតខ្មែរជំនាន់ហ្នឹង បាត់តកម្មតវ៉ាបណ្ដឹងស្ដាច់សុបបីតែស្ដាច់គាត់ធ្លាក់ចេញពីតំណែងដោយសារតែគាត់ជួយយួនដែរចុះទម្រាំដោយហ៊ុនសែនដែលវាបើក4ខែហ្នឹងចុះកិច្ចសន្យាអស់ហ្នឹងគឺទៅខ្មែរយើងបច្ចុប្បន្ននេះហើយនឹងខ្មែរជំនាន់យុវជនដោយលោកពូហ្នឹងគឺថាខុសគ្នាឆ្ងាយគាត់ថាជំនាន់ហ្នឹងគាត់ថាសេះនោះជួយយួនប៉ុណ្ណឹងគឺពួកគាត់មិនអាចទទួលយកបានគឺធ្វើឲ្យមានការ តវ៉ាទូទាំងប្រទេសហើយមិនខុសទុយពីសម័យនេះវាកាត់កោះត្រល់ទៅឲ្យយួនហើយឥឡូវនេះវាឲ្យគេបង្ខិតបង្គោលព្រំដែនគូផែនទីថ្មីធ្វើឲ្យខ្មែរបាត់ទឹកដីគ្រប់កន្លែងហើយឥឡូវនេះគឺត្រៀមដាក់ 4 ខែហ្នឹងរុស្ស៊ីចូលហ៊ុនជាមួយគេទៀតហើយយើងអត់មានការផ្ទុះញាក់អើដោយសម័យលន់ណុលដោយសម័យកាលពីលពូទៅក្មេងអញ្ចឹងមិនថាខ្ញុំគិតថាយើងដូចជាលមមដល់ពេលហើយបាទខ្មែរយើងនៅក្នុងប្រទេសហ្នឹងលមមដល់ពេលនេះពិចារណាទៅថាតើមើលចាស់ចាស់ជំនាន់មុនកាលហ្នឹងពេលគាត់នៅវ័យយុវជនដូចជាលពូសាធនពេលហ្នឹងគាត់នៅជាយុវជនលពូដាងខាវហ្នឹងគាត់នៅជាយុវជនដែរពេលហ្នឹងប៉ុន្តែទឹកចិត្តស្នេហាជាតិហើយនឹងភាពក្លាហានរបស់ពួកគាត់ហ្នឹងគឺមានខ្លាំងមែនទែនយើងឃើញគេសម្ភាសលោកយាយម្នាក់ដែលគាត់នៅក្មេងជាយុវជនហ្នឹងសម្ភាស នៅក្នុងជាភាសាអង់គ្លេសណាបច្ចុប្បន្នគាត់នៅអាមេរិកគាត់បានគ្រូសាជាអាមេរិកកាំងដែរគឺគាត់បាននិយាយជាភាសាអង់គ្លេសយ៉ាងក្លាហានណាគាត់ថាខ្មែរត្រូវការតាអាវុធឯខ្មែរអាចទប់ទល់គេបានឃើញទេបាទគឺថាខ្មែរយើងជំនាន់ហ្នឹងគឺមានចិត្តក្លាហានណាទឹកចិត្តក្លាហានណាអត់ដូចសម័យនេះទេបាទហ្នឹងហើយបាទមើលខ្ញុំលឹកដល់ដល់នេះខ្ញុំតែពេលម្ដងនេះគេអត់ត្រាំជុំខ្ញុំទុកជំរាបបើបីសាយប្រុសហ្នឹងហើយយុវជនជំ
ស្វាញ៉ាំហាស្វាត្រង់នឹងអាចសងស្វាត្រង់នឹងហើយនឹងស្អីសិតយុវជនចំណងនេះគឺយុវជនកូនចៅអហោជាមួយហ្នឹងហើយដូចខ្ញុំប្រាប់បិសាចប្រុសថ្មីថ្មីនេះឯងកូនយួនដែលគេថាគេមកទៅជួបខ្ញុំគេហៅខ្ញុំទៅពូពូគេថាឥឡូវគេត្រឡប់ទៅស្រុកខ្មែរធ្វើកម្មរបស់ម៉ែគេថាឪម៉ែគេយួនគេឲ្យបងប្អូនទៅការផុសតាងណាទៀតណាក្មេងៗនៅស្រុកខ្ញុំវាប្រាប់ហើយវាថាពូស៊ីថាណាពូឯង ចូលក្នុងបញ្ជីគេចាំតាពូឯងទៅសក់ខ្មែរអុកកណាអាហ្នឹងឯងគេយើងដឹងថាជំនឿជាតិយួនដោយអាមួយវិញ្ញាណហ្វ្រេនញូហ្នឹងឯងវាសង្ឃឹមថាវាបំពុលខ្មែរហើយបំពុលម៉េចអ่ะបើសំដីស្វាអនុនិយាយច្បាស់ច្បាស់ហើយថាជួយយួនអស់រាជបល្ល័ងហើយឯងថាស្អីណាសិតតែខ្មែរបាត់បង់ទឹកដីរសារខ្មែរឆ្លងខ្មែរបើឯងគិតថាខ្មែរឆ្លងខ្មែរហើយឯងសួរឲ្យមួយម៉ាត់តើខ្មែរដែលយើងកំពុងឆ្លងគ្នានេះ ខាងបពជាជួរខាងបលោសង្គ្រោះជាតិបពភ្លើងទៀនក្តីគណៈខ្មែរអ្នកប្រជាតបតៃគេជួរឿងអីអ่ะឯងមិនមិនមិនគាត់មិនបញ្យល់ប្រាប់បងប្អូនខ្មែរគេជួររឿងអីគឺគេសុំក្បាលហ្នឹងឲ្យបោះឆ្នោតត្រឹមត្រូវហើយឯងបើឯងស្រឡាញ់ខ្មែរមិនក៏ឯងគេចវេះពីការបោះឆ្នោតត្រឹមត្រូវតែសួរសួរមានទៅវិញមើលបើឯងគេថាអូទឹកដីខ្មែរមហានគរបាត់បង់អីណាតាំងពីដើមមកប៉ុណ្ណាប៉ុណ្ណីពេលបាត់បង់ដល់ការមុខដូចក្បាលពួកឯងហ្ន
dọc tầm bánh hà được anh lực làm chăng hãy cô đã ôi phụ dưỡng nè phụ nẹp chiếc thập bà tay đi bọc nó trầm trời tâm anh nâng bàn thái biết sở lãnh mai ai mà tự nhiên bọc nó trầm trời phong hẹn ấy bố khá ai nâng nôm dùn châu bình là sọc ấy hãy thấy ai mà chạy na chư chá nế chùm non mà hà nó cô bà bánh nà bà bánh nấy so bà bánh nấy đòi xa khmai chô khmai chân non nít nè khmai trời ca chú lù hơi bố khmai là đi bảy sọc ngay nế đại bẩm ra thì công dũng á dữ nữa về trâu cao sầm bông các ba lại đôi cái thôi nó bị cho là na to xuống bị bông đá nó
Come on, I know something I don't buy, I know something I said that I'm a poor comedian on karate. Tie with cool or socks that I die. But you don't know, I need to be able to have you pull in the canal real more. Said that, okay, just have to have the real salanchi at the mama. Mabi, you don't know this salanchi at the mama. Look, jump at all, some of the blame of my wet kid jump at all this book, but let's adore it. ប៉ុន្តែពេលនេះគាត់ទៅសំរងស៊ីបើជាយាងប្រឡែងនៃសាជាថ្មីដើម្បីបង្កាត់ភ្លុកភ្លើងសង្គ្រាមនៅកម្ពុជាសង្គ្រាមអូវឡាយរយៈពេល 28 មិនដឹងជារលាយបាត់បង់អង្គណាឡើយវិញដែលពូកុំក្តៅពូថាតាមសម្រួលពូកុំក្តៅពីខ្ញុំសោកស្ដាយណាស់មែនតាខ្ញុំបើយើងគ្មានលទ្ធភាពបើខ្ញុំគិតថាវានិយាយចប់អូសក្បាលឯងទៅស្រុកយួនវិញហ្មងមែនតាវាសិនតារីរត់ដោយសារសម្ដេចវាអាសម្ដេចចុកក្បួតវានឹងចាញ់ឆ្នោតគេលើកធ្វើឲ្យនយោបាយរដ្ឋមន្ត្រីវាមិនដឹងសុខចិត្តផង មិនទៅរដ្ឋបហាបំផ្លាយអាអ្នកចែកអំណាចឲ្យវាទៅទៀតហើយវាចេះប្រៀបទៅឯងថាសម្ដេចវាបើឯងចង់និយាយឲ្យចំអញប្រាប់ឯងស្អីដែលឯងទៅនិយាយឯងណាអញប្រាប់ឯងណាពួកអគណៈបពាជាជនហើយនៅអាហ្វ្រេសញូអញប្រាប់ឯងស្អីដែលត្រូវនិយាយឯងនិយាយចេះឯងនិយាយថាដោយសារគណៈបពាជាជននេះណាបំរើមហិច្ឆតាយួននេះអញ្ចឹងហើយបានជាឈរជើងមកបានសម្ដល់សពថ្ងៃបន្តជិះជន់ខ្មែរប្លន់ទឹកដីខ្មែរប្លន់សម្បត្តិជាតិធម្មជាតិខ្មែរ មកហើយណាផុសតាំងតែជាក់ស្ដែងអាគណៈបកឯងនេះហើយណាពេលដែលអ៊ុនតាក់ចោះមកហ្នឹងណាកម្ពុជាគេត្រូវតែរួចផុតពីយួនឆ្លៀមពៀនគេមានដឹកនាំតាមប្រជាធិបតេយ្យពិតប្រាកដតែគណៈបកអាក្បត់ជាតិអាហ៊ុនសែនហ្នឹងនឹងក្រុមពួកឯងនេះមិនមែនចង់បានអញ្ចឹងទេឯងត្រូវប្រាប់អ្នកស្ដាប់ថាពួកយើងជាពួកបំរើនិគមយួនយើងមិនចង់បានការបោះឆ្នោតត្រឹមត្រូវទេយើងមិនត្រូវការចែកអំណាចទេបើចែកអំណាចហើយក៏ណាយសម្លាប់គេអ្នកចែកទៀត អានក្រៅទៅអានឹងហើយបានជាអាខ្វាក់ហ៊ុនសែនវាឈោជើងមកដល់សប្ងៃវាបើកឲ្យ CLV នឹងនាំក្បាលអាយុនពេញសុខខ្មែរទៀតហើយហើយនិយាយចឹងបានវាត្រូវតែយើងដឹងយើងដឹងហើយបំពល់ក្មេងខ្មែរចំនួនក្រោយយើងដឹងពិតប្រាកដណាស់អានឹងហើយដែលគួរនិយាយព្រោះឯងនឹងគេឯងជាខ្មែរណាស្អីដោយសារសម្ដេចឯងណាហើយអីបានជាគណៈបពាជាជនវាតាមតែសម្រាប់ខ្មែរ ហេតុអីក៏មិនព្រមចែកអំណាចជាមួយខ្មែរខ្លួនឯងចាញ់ឆ្នោតសោះហេតុអីក៏មិនព្រមចូលធ្វើការជាមួយសង្គ្រោះជាតិណាដែលពេលហ្នឹងគេយើងបើឯងសួរមេឯងបើឯងមេឯងហ្នឹងវាឈ្នះឈ្នះដោយសារអីហ៎ដោយសារប្រើល្បិចអញសុំជម្រាបឯងទៅប្រើល្បិចចាញ់ឆ្នោតគេលើកធ្វើនាយករដ្ឋមន្ត្រីទី2មកអាកកខ្មែរគេអ្នកជានិយមប្រើល្បិចឲ្យជ័យជោគសភាពហើយមករំលាយគេអាហ្នឹងហើយបានថាអាថោកទៀតឯងហ្នឹងណា ក្រមអាហ្វ្រេសញូហ្នឹងនឹងអាសម្ដេចខ្វាក់ភ្នែកហ្នឹងត្រូវតែអុសកោអុសកោចេញពីស្រុកខ្មែរអញប្រាប់ទៅឯងកុំបំពល់ខ្មែរសពថ្ងៃនេះកម្ពុជាគ្មានសន្តិភាពទេណាឯងត្រូវតែយល់បើគ្មានសន្តិភាពគេមិនដែលបញ្ចេញអាវុធតូចធំទៅបោកបាញ់ប្រជាពលរដ្ឋគ្រាន់តែស្នើឲ្យដកអាស៊ីអិលវីទេសន្តិភាពប្រទេសដែលសន្តិភាពគេមិនប្រើអាវុធទៅបង្ក្រាបប្រជាជនខ្លួនឯងទេយើងដឹង យើងដឹងហេតុអីបានយើងប្រើយើងពួកឯងប្រើអាវុធគឺឯងនឹងបំរើនិគមយួនឯងយកអាវុធនឹងបង្ក្រាបពលរដ្ឋខ្មែរនេះដែលទុបស្កាត់និគមយួនចូលទឹកដីខ្មែរទុបស្កាត់យួនប្លន់ទឹកដីធ្លីប្រជាពលរដ្ឋទឹកដីធ្លីប្រមោះពួកគាត់អាហ្នឹងហើយឯងប្រាប់ទៅឯងឈប់ឈប់បង្ខំបំពល់ខ្មែរទៅអាហ្វ្រេសញូអាវៀតកុងញូឯងនេះសំណាងហើយបើយើងខ្មែរអ្នកសាធារណរដ្ឋខ្មែរអ្នកជាតិនិយមនៅឯងមិនបានឈរមកបំពល់ខ្មែរវៀតនេះទេខ
chua khuôn ai nè ta ả à khóa nâng về hiếp bọt sản ớt tăng tì ôn trạ cho màu nâng về hiếp bọt sản ớt trầm trở ớt hay về chinh đòi xa xa ấy đòi xa là bách đọt thao tiếp rồi bỏ ai nâng mê ai nâng hai nè để tha mò sẵn cổ khám ai đòi xa là bách thao tiếp nâng hai ban chi ả xe ả nút về tha về tranh bó ai anh xông pra tư mần mê mê kì thua rắp và hà tầm đẹp xe ả nút kê ai trân tạch đăng ai trân tạch lắc tầm đây xe ả nút ôi đăng tư hay nó ai hiên bó khám ai biết tha dương thơ rắp và hà khiêm xông chùm riếp nè chẳng non xe ả nút nè nè đất ả bút nâng xe man chùm riếp hai nè kì đất ả bút ôi dự công hay ông ca sạp chìa chết có đôi chìa đai xa rốt ảm rích kì phát đăng tư đai
ពួកយើងតាមភូមិជាតិជាក្រិតខ្ញុំសូមប្រាប់រឿងមួយទៅចោះស្រីអនុវាមិនចុះមិនត្រូវជាមួយសាររដ្ឋអាមេរិកប្រមាណទេខ្ញុំសូមជម្រាបរឿងមួយដែលជារឿងដែលក្រៅផ្លូវការពេលដែលអាស្យ៉ាក់ក្លីនកេណេឌីប្រពន្ធកេណេឌីនោះមានម៉ាយស្លាប់ដល់ប្តីស្លាប់គាត់ទៅទេសនានៅកັບអង្គរនៅស្រុកខ្មែរនោះអាស្យ៉ានោះរោទៅដេកគេយប់នេះខ្ញុំសូមទៅមានអធិហោពិតប្រកាសអញ្ចឹងហើយទៅទៅរោទៅប៉ះពាល់គេហើយខឹងគេ អានឹងអាចមកអាស៊ីអនុវាត្រូវមិនចូលចិត្តអាមេរិកទេព្រោះខ្លួនឯងគិតថាផ្លេបយនឹងចង់ស្រីណាក៏បានយុគនឹងខ្ញុំប្រាប់ប្រពន្ធគេនៅនេះមិត្តភក្តិខ្ញុំមកបើកឡានជូនអាស៊ីអនុមកពុកមានទៅរោញ៉ែញ៉ែគេបញ្ជប់ដល់គេមិនអោយទៅខឹងគេអញ្ចឹងហើយបានវារត់ទៅចូលដៃចូលជើងមិនចាជាមួយតាយូនឹងអញ្ចឹងបើខ្លួនឯងនឹងសម្បើណាស់អានឹងខ្ញុំប្រាប់ជារឿងពិតណា ពពុកមកពពុកមិត្តខ្ញុំនឹកធ្វើបើកឡានជូនស៊ីអនុតរោប្រពន្ធគេនឹងប្រកបគេនេះទាំងជប់នឹងឯងរកទៅញ៉ែគេមានអីចេញមកមុខឲ្យកំមឹងអានឹងហើយបានថាវាអត់ត្រូវស៊ីចង្វាក់គ្នាហើយយើងមើលចរិតស៊ីអនុ 9 ម៉ាន 7 8 ចុះឡើងបាន 9 អាយុនយូនកន្តោបនឹងបំរើយូននឹងឲ្យពេញសក់ខ្មែរអានឹងហើយតែគេអាយុនមើលចំណុចខ្សោយឃើញថាអាមួយនេះវាពុលស្ដាច់អាស្ដាច់នេះវាពុលនឹងស្រី ខ្ញុំបាទសុំទោសវាមើលឃើញថាអាស្ដាច់នេះវាចូលចិត្តស្រីពុលនឹងស្រីអញ្ចឹងហើយវាយកទឹកដីខ្មែរក្រមបានក៏ដូចគ្នាលក្ខណៈដែរវាយកអាស្រីរបស់បំពុលនឹងទៅហើយខ្ញុំថារឿងដែលពុកពុកម៉ាក់ខ្ញុំបើកស្រីអនុតរោញ៉ែប្រពន្ធគេនៅនេះនឹងក្រត់ស្អែកឡើងផ្អើលខ្ញុំប្រាប់ទៅទៅញ៉ែគេគេមិនព្រមថានឹងមកខឹងអាមេរិកផងស្អីផងទៅខ្លួនឯងផ្លេបយគិតថាអូទៅរោញ៉ែគេ បាទខ្ញុំសូមជម្រាបទៅយើងសោកស្ដាយណាស់ដែលមានអាប្រេសញូមកបំពុលយើងសពថ្ងៃនេះខ្ញុំអ្នកតាំងពីខ្ញុំជឿចាប់ណាស់ឃើញអាពួកនេះមកនិយាយបំពុលយើងបំពុលក្មេងចំនួនក្រោយហើយដោយអាអាសង់ស្វាតង់នេះក៏មិត្តភក្តិខ្ញុំគេតែងប្រាប់ថានេះចេះប្រវត្តិសាស្ត្រខ្ញុំថាអ្នកចេះប្រវត្តិសាស្ត្រមិនពិតប្រកបជាអ្នកដែលជួយសង្គមខ្មែរទេនេះចេះប្រវត្តិសាស្ត្រក៏មិនពិតតែវាយកប្រវត្តិសាស្ត្រនឹងខ្លៃបំរើជនផ្ដា
mục anh em mến khmai đi à lớn với căn này cho bạn bốc với mình mến khmai hay chất biết có mình mến chỉ khmai đi biết bỏm ra này công dùn đôi à xoa sóc tu chân ai nè à muối này dây fresh new nó có đôi à sóc tu dài nè mình đứt bê à mình đứt kêu chú sát ta sẽ hình sẽ bấm châu đầy dùn nà hay mấy à lục xong nè chứ đây bà nè miên con nó bà hay khmer hay mấy đá lời hôi tha hay đấy bàn chìa dù bị chôn chả non ấy mình khó phải dù bị chôn chả non chấm ví dụ bị chôn chả non chấm kê tam phẩm anh hay khmer chả non cái đó đập bao khmer láo à khoa xâm đạch tây châu nế đăng sqo ta xâm đạch tây châu à xà la riêng co xâm đạch tây châu tay co xâm đạch tây châu nế bếp bằng bố khmer chả non cái đó hay nâng bếp bị sọc kia nâng con chào à hô chứ mình đôi à môi phần dây phần nhu nâng đôi à sọc tu đôi à răng xoa tông hay mì hay à khai thay bản nại nâng sẽ à chào cho hô chứ mình ấy bởi vì chỉ khám ái bị chú chạp đó bị chú chạp á để sần để chẳng nông đi tốt dùn bây giờ sọc khám ái hay chắc chong khám ái tinh khám ái bị xe khúc tam để tình nâng chất dương chỉ khám ái dương chú chạp ấy còn ta à ní bì kích quay thì bác nó trong vì cá bọt nó trầm trấn hay bị phá phía thang tam phẩm mạnh thiết chơi anh ấy bị mạnh chết tam phẩm mạnh ấy tam phí chất xúc bồn mà đó là lớn chứ kết mở hay bị tha bị chỉ khám ai đây hay tam phí tam phẩm mạnh nạc lắm nè đằng phí đằng này cái tam phẩm mạnh chứ nè mà chia thập bà tay cơ ràng ta xong phê hồng vò vì xong cá bọt nó trầm trấn xót lắm nè bị tam phẩm mạnh chứ bà bà con là phụ nè bọt rạch bọt bà hơi khi ông xong tôi đào lập phù văn đồ văn ở bàn an comment mà bị khi ông mình trong cắt chụp văn lập phù còn công phung tại cái đào công phung đã bỏ sai nhưng như mình trong cắt đời xã comment là lúc khi ông xong an comment tiksen còn mọi còn on chat mà còn bàn nào những an comment còn phong mà lúc comment còn như vậy hay thà hơi sông cream yun yun viên yun hà nội những yun thằng bông rồi amrit nơi bị cày nút cưa yun hà nội mình ai chứ nhé lời dùn càng thông đây miên ảm rích nơi bị cởi bản đại bạn trong trâu bởi xong đến screen bất bạc gót vì mình ai chứ nhé nằm rích bản này bản đại đòi xa tại xe nụ nâng hơi chui dùn nâng hơi màn thư ôi
អាមេរិកខាងហ្នឹងមកតាក់ទងលំនលដើម្បីទៅជាសង្គ្រាមយើងបើហើយវាសោកស្ដាយដែរដោយថាសម័យលំនលហ្នឹងខ្ញុំមិនដឹងថាការដឹកនាំរបស់លំនលហ្នឹងយ៉ាងម៉េចដែរបានធ្វើឲ្យសហរដ្ឋអាមេរិកដកខ្លួនចេញកាលពិតខ្ញុំដឹងថាសម័យលំនលហ្នឹងទូមិនមែនអាមេរិកគាត់ជំនួយតែសម្ភារៈទេមិនមែន មែនតើអាមេរិកខនជំនួយសម្ភារៈទេប៉ុន្តែអាមេរិកមិនបានបញ្ជូនទាហានឲ្យជួយវាយដោយនៅសង្គ្រាមនៅយូរខាងត្បូងហើយនឹងយូរខាងជើងទេខុសគ្នាកន្លែងហ្នឹងណាបាទខុសគ្នាកន្លែងហ្នឹងខ្ញុំដឹងហេតុអីបានជាសហរដ្ឋអាមេរិកដកទ័ពចេញប្រកាសហ្នឹងខ្ញុំមកអាមេរិកចិត្ត4ខ្ញុំសូមជម្រាបអ្នកស្ដាប់ខ្ញុំណាអាមេរិកដកទ័ពចេញពីកម្ពុជានឹងឥណ្ឌូចិនឆ្នាំ 75 ខ្ញុំមកដល់ខែទី1 January ខែមករាទី5 15រាល់ទៅ weekend នៅសហរដ្ឋអាមេរិកប្រជាពលរដ្ឋគេធ្វើបាតកម្មឲ្យនាំយកនាំដកទ័ពចេញពីឥណ្ឌូចិនណាពីស្រុកខ្មែរស្រុកយួនហ្នឹងអញ្ចឹងសហរដ្ឋអាមេរិកគេមិនត្រឹមតែធ្វើសង្គ្រាមជាមួយនឹងពួកកុម្មុយនីសនៅឥណ្ឌូចិនទេគេប្រឈមនឹងការមិនសប្បាយចិត្តរបស់ពួកប្រជាជនគេនេះរហូតដល់មានបាញ់សម្លាប់ និស្សិតម្នាក់នៅរដ្ឋអូហាយូយើងនេះហៅ Kent State University នេះបងប្អូនតាមទៅមើលទៅអញ្ចឹងហើយបានជាប្រវត្តិសាស្ត្រគេចារថាសង្គ្រាមនៅឥណ្ឌូចិននេះមិនមែនជាបំណងដែលប្រជាពលរដ្ឋគេចង់បានទេគឺការសម្រេចចិត្តរបស់សភាអាមេរិកដែលមិនឆ្លងកាត់ការសម្រេចចិត្តដែលមិនឆ្លងកាត់សភាអាមេរិកនិងការសម្រេចចិត្តហ្នឹងណាហើយនឹងហើយដែលជាប្រជាពលរដ្ឋគេមិនពេញចិត្ត ខ្ញុំសូមជម្រាបបងប្អូនខ្មែរណាខ្ញុំមកដល់ខែ1ខែឆ្នាំ 79ណារាល់តែអាទិត្យប្រជាពលរដ្ឋគេធ្វើបាតកម្មឲ្យនាំដកទ័ពចេញអញ្ចឹងគេស្ដាប់ប្រជាពលរដ្ឋគេហ្នឹងហើយដែលយើងសោកស្ដាយខ្លាំងណាស់ណាគេតែគេត្រូវតែស្ដាប់ប្រជាពលរដ្ឋគេគេដកទ័ពចេញទៅបានជាអាយុហ្នឹងគេថាអូគេខ្លាំងណាស់គេវ័យឈ្នះសហរដ្ឋអាមេរិកខ្ញុំប្រាប់ណារាល់តែ weekend រាល់តែថ្ងៃសុខថ្ងៃសៅរ៍អាទិត្យគឺបាតកម្មគ្រប់ខេមប៊ុសរបស់យូនីវើស៊ីធីនៅសហរដ្ឋអាមេរិក ប្រឆាំងនឹងពលរដ្ឋគេទូទាមទាមទារឲ្យដកទ័ពចេញពីវៀតណាមនិងកម្ពុជាហើយម្ល៉េះហើយសម្ពាធខ្លាំងណាស់អញ្ចឹងសហរដ្ឋអាមេរិកមិនថែមទាំងធ្វើសង្គ្រាមនៅឥណ្ឌូចិនទេគេទៅធ្វើទៅដោះស្រាយបញ្ហាក្នុងផ្ទៃប្រទេសដែលគេពលរដ្ឋគេអត់ពេញចិត្តនេះហើយខ្ញុំសូមជម្រាបមួយទៀតសារអ្នកដែលធ្វើសង្គ្រាមតាំងពីសង្គ្រាមលោកលើកទី2ណាទាហានអាមេរិក អត់ទៅធ្វើសង្គ្រាមលោកទី2នៅកន្លែងណាត្រឡប់មកវិញគេទៅអបអសាទរគេដូចថាគេលើកជាអ្នកហេរ៉ូអញ្ចឹងណាតែណេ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 
បាទអានឹងជាការពិតព្រោះខ្ញុំនៅផ្ទាល់នៅទីកន្លែងនេះហើយគេដូចខ្ញុំថាអញ្ចឹងត្រល់ទាំងថ្ងៃសៅណាអ្នកទាំងពីរដឹងមិនទេគេបង្ហោះរូបភាពសាកសពខកខ្លួនក្រាមឈូសទាំងកប៉ោះទាំងកប៉ោះចេញមកពីវៀតណាមមកកម្ពុជានិងឡាវដែលទាហានអាមេរិកស្លាប់អំឡោះឲ្យកំហឹងនៃប្រជាជនអាមេរិកតម្រូវឲ្យរដ្ឋបាលអាមេរិកដកទ័ពចេញពីកម្ពុជានិងវៀតណាមនឹងឥណ្ឌូចិនខ្ញុំសូមជម្រាបទៅ អញ្ចឹងហើយបានជាពួកអាក្នុងវាមានជ័យជំនះហើយណាមួយទៀតណាដូចខ្ញុំថាអញ្ចឹងបងប្អូនខ្មែរខ្ញុំថារឿងវិបត្តិសង្គ្រាមសកលរវាងក៏មហាអំណាចសេរីនិងកុម្មុយនីជារឿងធម្មតាទេគ្រប់ទីទីមិនមែនតែឥណ្ឌូចិនទេបងប្អូនដឹងហើយនៅយុរ៉ុបក៏ដូចគ្នានៅមេដេអ៊ីក៏ដូចគ្នាដែរតែសំខាន់បំផុតដែលខ្ញុំតែងតែលើកឡើងគឺអាចោយួនហារយនេះវាឆ្លៀតវាឆ្លៀត វាឆ្លៀតយកឱកាសនឹងក្លន់ទឹកដីយើងក្លន់ខ្មែរក្រមបានរហូតមកដល់សព្វថ្ងៃយើងគិតថាដែលវាពួកកុម្មុយនីឥណ្ឌូចិនណាបំណងគេធំបំផុតគឺដេញសារ៉តអាមេរិកហេតុអីក៏ចាំបាច់អាហាណូយវាដេញប៉ុលពតបងប្អូនសួរសំណួរអញ្ចឹងគឺថាវាចង់បានដោយសព្វថ្ងៃនេះឯងវាឆ្លៀតឱកាសណាវាមិនបំណងរបស់វាណាចិនដែលចិនក្តីសូវៀតដីដែលជួយកុម្មុយនីឥណ្ឌូចិននឹងក្នុងបំណងតែមួយទេ គឺដេញលោកសេរីឲ្យចេញពីឥណ្ឌូចិនតែបំណងរបស់យួនគឺដេញពេលពតឲ្យចេញពីអំណាចដើម្បីជិះជាន់ក្លន់ទឹកដីយើងឥឡូវយើងឃើញជាការពិតណាអានឹងហើយដែលខ្ញុំតែងតែលើកឡើង
để việc tha việc mọt đánh nhà pot đòi xa pot đừng chậm non là pot chỉ việc bị kiệt bom ôn mà đây là cái đánh bôi pot hay bằng cơ co pram mà sầm lấp mai hơi đọ kỳ miên ca bỏ cho nó trầm trầm sầm lấp à ca bỏ cho nó trầm trầm từ kiệt ta mà hãy cho ta vun sập ngay về lấy cái đa biêu được trong tay nhà lấy lao chân cứ bầm non rồi bỏ biết cứ vì cho man tất tay dương bị tam cả nặng bắt bị chia cho nè anh đang hơi để việc chăm bách tất tay rồng rồng bôi pot nè rồi bôi pot kỳ mờ khơi kể mơ khơi thạp bởi châu khăn ông xâm phân ảnh đưa chân mình khóc vì châu là CLBT cứ ai vốn nên bị chết bị chết bố rọt viên mọc đâm bay tình đam tức đây dương hai cả nà kì lướt dương hai kê thôi bởi chìa mà tích bởi chìa bố rọt mà khai chì chôn phiết phết tích tức à nà khuất à năng hát đây ai vốn viên tay tình lực lâu nè ôi bần to bút to châu để à xe nâng à mạng này cờ to bút to châu nông lẹ khả nạ xoay คือขนมและคณะจึงจำเป็นไปเรียบบรรจุนี่กุ้งเกอ่อนเลยยังยังเมื่อเคยปิดประกันนะจึงให้บัตรยมส่งออกออกบอมโอนขมิ้นขมายจากนั้นกลายในกรีกได้ในในจับในในจับปนก็ได้ครุบในมันเล็กได้ตู้เตียงไปพบโลกออสเตรเลียกวาดโยนไปหาใช่ปะด้วยแต่เข็มโยนเข็มท่าหาสับสนามมุนไงงามวยปลดเตะกัมพูชีอยู่หนึ่งโยกเป็ดยังนั่งคือโยนไปสลบให้โยนไปสลบนานครับคืออาวุธในยีเฟรชยูนังไงได้เรื่องมันปูขมายถ้าเสียนุกนั่งไอ้นาไอ้ได้ตำรวจเสียนุกขมายไว้ขมายคือมนุษย์เปียบนั่งไอ้ด้วยมนุษย์ด้วยอาศัตรูมนุษย์ด้วยอาภัยวันนั้นนั่งให้เช่นในกรมยุนให้ในกรมยุนขมายขมายในชมเตือนลาลาคือขมายในใจบีสระชมเนี่ยเก็บพระธาตุพุทธนายเกจิยุนเก็บพระกาอ้อยกนัปปิจุนคือเก็บบำราในกรมยุนพวกเก็บบำราชิดสักมุ้ยได้บำราเก็บบำราระบอบมุ้ยได้บำราชิดสักเกให้ติดตามประมาณกบาลช่วงจมส้มจมเรียบเนี่ยสดับอ๋อยดังปรามทั้งไงมุนนี่มันนึกมองไปสกมายเก็บปรับอาคเมย์นี่ไปทักช่วงชั่วโมงน้องมันจีจะไปขมาตาบอมโอนคิดแต่เมื่อแฮตไอ้กอคเมย์ยูนี่ก็หนึ่งติดไปขมายเจนไปสักเจนไปขมายมองเปล่าสินเชื่อจิขมายบ่มร้าวชนะปะไปเชื่อจนโปรดท่าปุ๊บมันได้ไปเชื่อจนชนะปะไปเชื่อจนมีชนะไปยุนให้ไปบำราคณะปะปิจิชนเราทราบพวกบรรดาเบจิจุนให้ไปตามประมาณกบาลช่วงนี้แต่เปิลพดได้ยกยุนสำลักคนจะนอนโปรพดแต่ตรำตรายอัดเขี่ยมส้มสู้สำได้ยังส้มสู้บองเนี่ยบองโอนเนี่ยต่อคืนนี้ได้สลับช่วงขนมและคณะนั่งห้อยได้เกี่ยวขมายครองบ้านคือเกี่ยวบรรจุบรรจุนี่ก้มเกี่ยวเอาโจมออกเชียบด้วยสับไงนี่บันเจียกนี่เจฟเฟรย์อยู่นั่งบอกผมปุ๊บขมายขมายจะนอนกันหน่อยแต่สอกสดายไอ้ผมปุ๊บมันบานเต้โดยซาสันได้เสียนุสันได้เสียนุคากดจังบอกยุนยุนจิกกระเปืออันจังมันแม่นจิรพหามวยได้จังโดยซาตำและตำดำนายพีเสียนุเตคือโดยซาเสียนุช่วยยุนอันนั้นให้มันจิเสียนุคาจังบอกยุนยุนวิจิกกระเปืออันนั้นให้เด็กเธออ้อยอาปุ๊กขมิ้นขมิ้นจะนอนครับไงด้วยอาเฟรชยูนึงนะวีมาบังปูขมายถ้าวีนึงบารอมนะได้มาหาหนักก็ทุ่มเทอะไรนี่เคยขมายหนักขมายโชว์เนี่ยมีท่าแรงซีก็มาเทียบไปฉะนั้นแต่ไปรอที่ห้องน้ำมืออดบ้านต่างก็แก๊ดเลยอะไรนั่นนะมืออดเมียนต่างก็มีนี่จีบบ๊อบปะเจ้าตะเต้แต่จมพัวอาแซมเมียนสติสัญญาบังปิ้งมันแทนเมียนก็ตรอสโตจูนให้หนังตามสำลักขมายไปเชียร์ทับไตกระหดตั้งปีคนสมปิ้งมาดอกสังครุจิตเพลิงเตี้ยนหนังปักกำลังจิตกระหดมาดอกสับไงนี่ตาและขณะต่างอ่อนให้ได้ประทะไอ้นักชี้ชะอาบหรือทำไมไอ้สมสู้อาเฟรชอยู่ไอ้ชี้ชะอาบหรือทำไมไอ้สู้ไอ้มามัดมาไอ้ชี้ชะอาบหรือทำไมไอ้กูประทะขวานึงอ๋อมีการบอกฉันออกตรมเต้าอันนั้นมันถ้าไอ้จับอารมณ์ผิดรุ่งทำไมพี่ทำไมคลายทำไมบัดมองตึกใดคลายทำไมบัดมองสตรีนี่ไปจับไปเอามาปีไอ้เนี่ยปราบอาทอกเทียบนั่งออกบอกฉันออกตรมเต้ามาบ่ไอ้มาแต่ปราบผมปูสังคมทำไมสมไงในเทียบนะยืมชื่อมนุษย์ก่อนจ้ะชื่อมนุษย์จะนอนดำยังเมียนตีหอใช่ปะยังนี่ยืนไงนี่เมียนตีหอปุ๊บประกอบนะไอ้กบบักเบาขมายจะนอนคราวเจ็ดสันได้ไอ้นี่คือตาสันได้ชื่อนี่กุ้งยุนได้เก็บหอมออกนะเอาปมร้ามาให้จิตตาเกย์ตามระอาระบอกชักสับปมบุญนั่งไอ้เขียมส้มจมเรียบเตยบ่าเขียมสอกไงนี่เขียมสอกสลายคลังนะได้มนุษย์ต้องออกได้ออกโชว์จึงนะสักขมายยังเจออนาคตขมิ้นปนลือเตยเวียนตามแต่บุพเพขมิ้นจำนวนกรอยใช้เครื่องบันลึกปัญหาขมิ้นจำนวนกรอยส่งไปตะโกนบองปลอกยมเจ็ดโดนมวยชมเบาพนัยล่างเคยน่าสมได้ในโจเนี่ย
កលៃណាក៏សម្ដេចតេជោសន្តិភាពមិនពិតតែសន្តិភាពសម្រាប់ជនជាតិយួនទេយើងដឹងពិតប្រកបណាស់បើសន្តិភាពនោះសម្រាប់ពលរដ្ឋខ្មែរទាំងអស់គ្នាសម្រាប់គណៈបកទាំងអស់គ្នាគេមិនតាមប្រមាញ់គណៈបកប្រជាធិបតេយ្យទេឯងយល់ឬនៅណាប្រទេសដែលមានប្រជាធិបតេយ្យពិតប្រកបគឺឲ្យសិទ្ធិស្មើគ្នាក្នុងច្បាប់រដ្ឋធម្មនុញ្ញក្នុងឯកសិទ្ធិសញ្ញាប៉ារីតែឯងហេតុអីបានជាឯងស្អប់គណៈបកប្រជាធិបតេយ្យខ្លាំងម្ល៉េះយើងដឹងគឺឯងចាញ់ឆ្នោតឯងមិនអាចបំពុលខ្មែរដោយឯងកំពុងធ្វើទេខ្ញុំសូមប្រាប់ឯងឲ្យចំគឺឯងមិនអាចបំពុលខ្មែរចំនួនក្រោយទេណាអញ្ចឹងហើយបានជាអ្នកខ្លះរៀនសាវតាប្រវត្តិសាស្ត្រឡើងកប់មេឃដោយអាចង់ស្វាតង់នោះតែសម្រេចសម្រួលទៅទៅគ្រប់គ្រងអាពលជនផ្ដាច់ការដែលតាមតែកំតិចខ្មែរតាមតែបំផ្លាញខ្មែរមកដល់សម្ងៃអានឹងហើយបងប្អូនត្រូវតែប្រយ័ត្នបញ្ញវន្តណាដែលក៏ដោយមិនអាចយកគំនិតជាតិនិយមបានទេព្រោះហេតុអីព្រោះអាអ្នកដឹកនាំសម្ងៃវាមិនមែនជាអ្នកជាតិនិយមទេគឺវាជាជនក្បត់ជាតិបំរើមហិច្ឆតាបរទេសមកសម្លាប់ជាតិសាសន៍ខ្មែរខ្ញុំសូមជំរាបអចំជាការពិតណាស់បាទបាទអរគុណលោកពូដោយសារតែខ្ញុំលើកយកវីដេអូរបស់ពូវាយកព័ត៌មានរបស់វាមកឆ្លើយតបហ្នឹងកុំឲ្យវាបំពុលប្រជាប្រដ្ឋចឹងជួនកាលយើងឃើញអាព័ត៌មានរបស់ហ្នឹងបើយើងមិនឆ្លើយតបទេបងប្អូននៅក្នុងប្រទេសហ្នឹងក្មួយក្មួយឬក៏ក្មេងក្មេងចំនួនក្រោយហ្នឹងនឹងជឿលើសម្ដីពូអានឹងបោកប្រាស់ហើយបើចឹងហើយបានជាទូទាស់យើងយកហ្នឹងដើម្បីឲ្យពូបកត្រឡប់ទៅវិញថាពូអានឹងជាសម្ដីបោកប្រាស់ហើយហើយបងប្អូនខ្មែរនៅក្នុងស្រុកគឺគាត់ចាប់ផ្ដើមលើសម្ដីនឹងសងខាងហ្នឹងគាត់ចាប់ផ្ដើមពិចារណាគិតមើលថាណាខុសណាត្រូវអានេះគេអ្វីតែខ្ញុំគោលបំណងរបស់ខ្ញុំដើម្បីឲ្យពូឆ្លើយតបទៅពួកវាចឹងបាទកុំឲ្យពួកវាបំពុលពេកបើយើងមិនមានណាតបទៅវិញទេវាបំពុលរហូតមួយមួយក្មេងចំនួនក្រោយគឺជឿលើពួកវាខ្លាំងណាស់បាទហ្នឹងហើយអរគុណលោកពូដែលបកស្រាយដល់ក្បោះក្បាយឥឡូវសូមអានខមមិនលោកពូវណ្ណដូវ៉ែនមួយទៀតគឺថាដោយសារសេអនុជួយយួនកុំនេះដាក់តបតាមផ្លូវលំហូជីមីងនឹងហើយកំឡុងឆ្នាំ60ទៅប្រណលធ្វើសង្គ្រាមដេញយួនឆ្នាំ70នោះបាទបាទជាការពិតហើយឃើញខមមិនបងប្អូនមួយចំនួនទៀតគឺខមមិនល្អមែនទែនថ្ងៃនេះប៉ុន្តែដោយសារតែលពូគាត់កំពុងតែកំដៅខ្ញុំអត់បានអានខមមិនបងប្អូនទេបើមិនបានអានសំទោសចំពោះបងប្អូនបាទសំទោសលោកសើមិនបានអានខមមិនបាទហើយតលេងមានបន្ថែមទេបាទឬក៏យើងបន្តទៀតខ្ញុំបាទខ្ញុំចូលរួមបន្ថែមលពូរឿងដែលថាអាមេរិកដកទាហានចេញពីខ្មែរហ្នឹងអឺបើនិយាយទៅវាពាក់ព័ន្ធច្រើនមានសាច់រឿងច្រើនដែរប៉ុន្តែទោះបីជាអាមេរិកដកទាហានចេញពីឥណ្ឌូចិនក៏ពិតមែនប៉ុន្តែអាមេរិកនៅតែបន្តផ្ដល់ជំនួយអាវុធផ្ដល់ជំនួយគ្រាប់អីដល់រដ្ឋាភិបាលលន់នល់រហូតបាទនៅតែផ្ដល់រហូតដល់តែថ្ងៃចុងក្រោយឆ្នាំ75នៅពេលដែលរបបនឹងរៀបដួលរលំទៅហើយទើបអាមេរិកបិទស្ថានទូតបិទអីដកចេញពីប្រទេសខ្មែរតែម្ដងដោយសារតែពេលហ្នឹងយួនវាប្រើល្បិចកលពឹសពលគឺពួកវាសិតតែមានជនបង្កប់នៅក្នុងជួររដ្ឋាភិបាលលន់នល់ប្រើប្រព្រឹត្តអំពើពុករលួយធ្វើឲ្យប្រជាពលរដ្ឋនឹងមានកំហឹងជាមួយនឹងឋានៈដឹកនាំនៅក្នុងរដ្ឋាភិបាលលន់នល់វាសិតជាផែនការនយោបាយយួនទាំងអស់ហេតុអីបានជាខ្ញុំថាជាផែនការនយោបាយយួនវាបានបញ្ជូនភ្នាក់ងារសម្ងាត់របស់វាមករៀបចំផែនការទាំងអស់នោះនៅក្នុងប្រទេសខ្មែរយើងតាំងពីជំនាន់ដែរសេអនុបើកទៅជួយយួននឹងគឺនៅក្នុងវិហារសាសនាយួនអីនោះគឺសិតតែលាក់ប្រភ្លើងលាក់អីត្រៀមទុកទាំងអស់គឺយើងនិយាយចំទៅគឺវាមានរៀបចំផែនការអស់នោះទុកយូរហើយហើយនៅពេលដែលកំហុសដើរនយោបាយខុសរបស់សម្ដេចសេអនុធ្វើឲ្យអាមេរិកកាំងតម្លាក់គ្រាប់បែកនៅតាមស្រុកស្រែទៅតាមស្រែចម្ការអីហ្នឹងគឺពួកនយោពួកកុម្មុយនីសបានបញ្ឆេះកំហឹងប្រជាប្រដ្ឋខ្មែរថាអាមេរិកហើយនឹងខាងលន់នល់នឹងឯងដែលជាអ្នកធ្វើឲ្យមានវិលសកម្មដល់បងប្អូនប្រជាប្រដ្ឋខ្មែរទើបធ្វើឲ្យខ្មែរយើងពេលនោះគឺមួយភាគច្រើនអ្នកស្រែអ្នកចម្ការហ្នឹងគឺគ្រប់គ្រងពួកបដិវត្តខ្មែរក្រហមនឹងលើកទឹកចិត្តគាំទ្រស្រឡាញ់ពួកនឹងហើយពួកនឹងពេលដែលវាចូលទៅដល់ភូមិនឹងគឺសម្ដែងការគួសមទៅដល់ប្រជារដ្ឋខ្មែរគឺបោកប្រាស់ពួកគាត់ធ្វើឲ្យពួកគាត់មានជំនឿជឿជាក់ហើយរត់ចូលជួយទឹកលើកទាំងទឹកចិត្តជួយទាំងផ្ដល់ស្បៀងអាហារហើយនឹងបញ្ជូនកូនចៅឲ្យទៅចូលទៅក្នុងកងទ័ពខ្មែរក្រហមដើម្បីច្បាំងជាមួយលោកណូដូច្នេះលន់នល់មិនមែនត្រឹមតែចាញ់សង្គ្រាមដែលលន់នល់ចាញ់ខ្លាំងបំផុតហ្នឹងគឺនយោបាយគឺមនោគមវិជ្ជានឹងឯងដែលធ្វើឲ្យលន់នល់
hiên lớn nó là miên cầm lương tùm nơp xong thời đẹp ra tùm nơp mình ai nơi tay mình ai nè rồi bó khám ai có hôm bán nâng cứ đòi xa tay mà nó cùng bị chi rồi bó phụ của mình nâng việc si chùm râu vì riêng trong bọc ra vì chìa bó khám ai dư nâng chỉ rương mùi cười sau đáy đáy phụ nhìn hơi à xong đây để viên này dây tha à mùi mấy những việc tha chăm cao của bấy nâng bà sân chìa khôn sai mình lo làm lại vì ra nơi màu tế mình đang chìa bà tế khám ai dương sắp ngày nâng bắt đầu là ở hỏi đi à phải phơi nó bị dễ nó bị do ấy mà sầm áng như xưa với thà ta nó không có lòng chăn ampon một nồi cao một bấy thà chăn am chết sắp chóc trong cái mình toan cao một bấy khi nhưng mà dụng bấy đắp chăn am ấy hay ở bom ôn dương được ó dụ bị chôn dương lấy đăng chăn được ó ấp miên nè na và tây na trong một thiên biến và tây khai dương đi thay câu mình miên ấy câu mình miên hơi khai dương miên thì nè từ nó chỉ muốn ăn cả chết được ó hơi nè đài tay tay nghĩ anh thích rất là vui, nghĩ anh thích phân vui cứ miên là hôn sai đằng ai hơi miên là vui thế, đai nơi miên mà hãy cho ta trong vô tập đây không ai còn ta à bà phơ ní vậy ta bà cao cũng vậy nâng bà hôn sai mình phơ nằm nai đi ra nơi đất màu tế nâng bạch bà tế không ai với vô với xây dựng nằm nang lục bú nhóm cho ý à môi nâng lục bú nhóm dễ tâm à ní á bà xanh chia lục bú tha chập chập việc bà chung tới vui còn ta ở đây à nóng môn bà chung tới vui vô mà đặt lên chỉ môi nhóm nâng tầm mà giúp sân mà bia này gì chẳng là bia nhóm ăn là bà bia ta về thà được chịu khổ hết nè cam bị chia cái bằng pẹt nè cá bò sơn nó cầm tre bà à khoa năng bị chăn sơn nó cao sấp bay nó bà bia chỉ khăm ấy bia rùp khi này chỉ mui hun sầm bách đất nom sọc nè bình châu bà top bia năng top nà ra nà rất năng chỉ top chip khăm ấy nó ដើម្បីបំរើផ្ោយផលប្រយោជន៍ខ្មែរតែខ្ញុំបានប្រាប់ហើយក្មេងម្នាក់គេសួរខ្ញុំដែរគេថាលោកពូការជំនាន់2013គេនិយាយបញ្ហារឿងរដ្ឋប្រហារហ្នឹងដែរណាគេថានាយករដ្ឋមន្ត្រីទី1ក៏មានតបរដ្ឋមន្ត្រីទី2ក៏មានតបអញ្ចឹងពិបាកធ្វើការណាខ្ញុំថាពិបាកស្អីបងកាកម្ពុជាគេបំពាក់នៅលទ្ធិប្រជាធិបតេយ្យហើយយើងមានសភាបោះទៅដល់សភាទៅបញ្ចូលតបនឹងឲ្យជាតបបំរើជាតិទៅក៏មកបំរើបាក់តែវាធ្វើទៅមិនរួចដល់ហេតុអីពួកគណៈបពាជាជនគណៈបរបស់យួនតបយួនបកប់ក្នុងជួរពួកអាហ៊ុនសែនហ្នឹងយើងដឹងពិតប្រកបណាអញ្ចឹងហើយវាមិនមែនចង់ទៅបញ្ចូលឲ្យជាបកតែមួយណាម្ល៉េះហើយវាត្រូវតែកំតិចបកខ្មែរណាជាតិនិយមកម្ពុជាធិបតេយ្យដើម្បីវាជិះសេះលេងដៃហើយយើងសួរអាមួយដែលទៅនិយាយហ្នឹងសួរថាតើការហ៊ុនសំពេចដឹកនាំស្រុកមានស្ទូបយួនដែរសួរវាទៅវិញមើលហេតុអីក៏ឲ្យបំផ្លាញខ្មែរអ្នកប្រជាធិបតេយ្យខ្មែរអ្នកជានិយមហើយអាស្ទូបយូនបើកាន់តែច្រើនទៅអានោះ plon ស្អីក៏តាមតបានដេញវិជាប្រត់អីតាមតែដំណើរចិត្តបើយើងមានបកប្រឆាំងនេះខ្មែរអ្នកជានិយមនៅក្នុងសភាហើយខ្ញុំបានប្រាប់ហើយយូនគេមកប្រយោជន៍ plon ទឹកដីយើងគេមិនត្រូវការមកបោះឆ្នោតជាមួយយើងម្ចាស់ទឹកម្ចាស់ដីទេកាលណាគេបោះឆ្នោតជាមួយយើងវាអស់អំណាចអស់អំណាចវាមិនអាចនាំយូនចូលមកវាមិនអាចទៅ plon ដីជ្រៃវិជាប្រត់វាមិនអាចទៅបង្គោលកោះត្រល់អស់យូនអញ្ចឹងវាតាមបំផ្លាញយើងសម្លាប់យើងហើយវាទៅឲ្យសគុណអាថោកទាបអាក្បត់ជាតិនោះទៀតអញ្ចឹងហើយបានខ្ញុំថាខ្ញុំឃើញមុខអាមួយនឹងក្រឹងតែវានិយាយព្រាមខ្ញុំនិយាយអ្នកទាំងពីរស្រាប់ខ្ញុំមិនដែលស្ដាប់ទេអាប្រេសញូខ្ញុំគ្រាន់តែបើឃើញអាប្រេសញូខ្ញុំឡើងចសៃឈាមមកដល់ខ្ញុំនិយាយលះបងហ្នឹងគឺថាបើខ្ញុំជំនាន់សាធារណរដ្ឋណាខ្ញុំនៅជំនាន់សាធារណរដ្ឋអាមួយនេះខ្ញុំថាឯងសណាងហ្នឹងឯងចុះពីលើឆាកហ្នឹងអត់តាន់ទេមែនតាវាក្តៅហូរហែតពេកអានេះយកទឹកដីយើងហើយមកបំពុលយើងទៀតវាសិតតាសាដោយសារអាសម្ដេចមាននឹងណាបានជាខ្មែរយើងមានទេសន្តិភាពសន្តិភាពរបស់យកឲ្យមនុស្សមានសន្តិភាពប្រើពាក្យចឹងឯងសិតតាមិនតាន់អីផងវាចេញអាវុធរកបាញ់អាគ្នាសុំធ្វើបាតកម្មនៅ CLV ដែលខ្ញុំនិយាយវាអាទឹកមុននោះមកសម្បទេសន្តិភាពយកអាវុធទៅបង្ក្រាបគេចឹងឯងហើយសិតតានៅក្នុងទ្រុងអញកាច់កពីណាក៏បានបើឯងសន្តិភាពដល់ប៉ុណ្ណឹងឯងទៅកាច់កអាណាបានថាវាហូរហែតពេកណាបានថាខ្ញុំវាឈឺចាប់ណាស់ខ្ញុំមនុស្សសាធារណរដ្ឋវាផ្សេងក្មេងចំណននេះខ្ញុំមិនបាច់ប្រាប់ខ្ញុំក៏ខ្ញុំដឹងដែរក្មេងចំណននេះគឺក្មេង7មករាខ្ញុំយើងឲ្យចំទាំងលោកសង្ឃក៏ដូចគ្នាដែរអញ្ចឹងហើយបានជាជិបសង្គមមួយនេះវាកាន់តែដឹងដាបទៅជាក្មេងតែគេបដោះខ្ញុំសូមជម្រាបអ្នកស្ដាប់ខ្ញុំសូមបីតាជាដូនមួយខ្ញុំក្មេងចំណនក្រោយក៏ពិបាកពយល់គ្នាដែរខ្ញុំសូមជម្រាបទៅដោយសារស្អីដោយសារគេយកទៅបំពុលបងការគេលៀងខូក្បាលថាខ្មែរចំណត់នេះរស់ដោយសារយួនណារស់ដោយសារយួនមានជីវិតទី2ដោយសារយួនបើអញមានជីវិតទី2ដោយសារឯងមិនក៏ឯងតាមប្រមាញ់ឯងរហូតមកដល់សពថ្ងៃយើងសួរវាវិញទៅវិញមើល
ណែឯងថាអញនេះមកដល់ជីវិតអញបើមើលខ្មែរណែអត់មានជីវិតទី2តាមពិតណែបើឯងផ្ដល់ជីវិតឲ្យយើងទី2ហេតុអីក៏សំដីមេឯងនោះតាមតែកំតិចវាអស់ឯងផ្ដល់ជីវិតឲ្យយើងឬក៏ឯងតាមកំតិចយើងអត់តិចតែនឹងវានៅលើគោកតាជាចេតនារបស់ពួកអានឹងហើយតែខ្ញុំមើលទៅណាខ្មែរក្រមបាត់ក៏ដូចគ្នាដែរអ្នកទាំងពីរអ្នកស្ដាប់ខ្ញុំក៏ដូចគ្នាដែរគឺគេសង្គមសង្គមទៅលើនិកុំយួនហ្នឹងហើយ ណែដើរទួជំនួសខ្មែរណែលើកតម្កើងជនណាដែលបំរើមហិច្ឆតាយួនដោយអភ័យវណ្ណៈដោយស្រីវិឆេតថាយើងនេះជាមនុស្សជ្រុលនិយមតើយើងនិយមស្អីខ្លះយើងសួរវាទៅវិញណែពួកយើងនេះរាំងស៊ីគណៈបកប្រឆាំងនេះនិយមស្អីខ្លះគឺនិយមនិយមនឹងការបោះឆ្នោតត្រឹមត្រូវឲ្យឯងទទួលយកស្អីដែលឯងចុះហត្ថលេខីនោះស្អីដែលសិទ្ធិសញ្ញាប៉ារីសដែលគេបំពាក់ឲ្យខ្មែរនោះអានឹងហើយដែលយើងនិយម តែឯងនេះឯងនិយមអីខ្លះគឺឯងនិយមអំណាចគឺឯងនិយមអំណាចនឹងនាំយួនចូលមកជំនួសយើងជាខ្មែរយើងសូមប្រាប់ទៅអញ្ចឹងហើយបានជាឯងមានសិទ្ធិទៅបំពល់ខ្មែរបំភ្លៃប្រវត្តិសាស្ត្រខ្មែរគឺឯងនិយមអំណាចហើយអំណាចឯងនឹងមិនមែនបំរើខ្មែរទេព្រោះហេតុអីបានយើងហ៊ាននិយាយអញ្ចឹងព្រោះគណៈបកឯងមានកំណត់ពីយួនអញ្ចឹងអំណាចឯងនិយមអំណាចនេះវាធ្វើឲ្យយើងជាខ្មែរនេះទ្រាំមិនបានទេព្រោះអំណាចដែលឯងនិយមនោះ ឯងនិយមអំណាចនោះគឺបំរើមហិច្ឆតាយួនអញ្ចឹងហើយបានជាថ្មីថ្មីនេះឯងចង់បង្កើតអាស៊ីអិលវីនេះនាំយួនចូលពេញស្រុកខ្មែរទៀតហើយអានឹងហើយដែលភាពខុសគ្នាឯងសូមប្រាប់ឯងទៅរវាងអ្នកនិយមអំណាចហើយនិងអ្នកនិយមប្រជាធិបតេយ្យវាខុសគ្នាឯងនិយមអំណាចនោះគឺឯងយកអំណាចឯងនឹងមកស៊ីជីសង្កត់ខ្មែរធ្វើបាបខ្មែរបំរើនិកុំយួនខ្ញុំនិយាយឲ្យច្បាស់ថ្ងៃនេះនិយាយឲ្យច្បាស់ខ្ញុំសោកស្ដាយណាស់ បើមនុស្សជំនាន់ខ្ញុំច្រើនទៅពេញស្រុកណាអាមួយខោកទៀបនៅវាមិនអាចឈរមកបំពល់ខ្មែរទេអាហ្វ្រេសញូនឹងវាមិនអាចបំពល់ខ្មែរទេយើងចង្អុលមុខវាថាឯងថាយ៉ាងម៉េចថាយើងនឹងធ្វើរដ្ឋប្រហារណាដណ្ដើមអំណាចពីសៀនុហើយចុះឯងលឺសឿអត់សៀនុថាម៉េចតែខ្ញុំតែងតែលើកឡើងនោះណាឯងល្មមហើយណាណាអានិកុមយួនអញ្ចឹងហើយបងប្អូនខ្មែរទៅអនាគតប្រយ័ត្នយកតែមែនទែនព្រោះ បណ្ដោយអាគណៈបកនេះដឹកនាំអាណត្តិទៅអាណត្តិឃើញអាណត្តិក៏ឡើងព្រៀមវាចាប់ឲ្យយួនប្រមាណលឿនម៉ឺនអ្នកទៅជាខ្មែរវាចាប់អារម្មណ៍ណាស់ព្រោះវាសង្គមទៅអនាគតគឺនិគមយួននឹងហើយបំរើអំណាចឲ្យវាជិះជាន់ខ្មែរបន្តរហូតជាងខ្លាយជាខ្មែរក្រមទី2បាទបាទអរគុណលោកពូនឹងឯងបកស្រាយឲ្យគាត់ខ្មែរជក់ចិត្តមែនទែនបាទ ប៉ុន្តែខ្ញុំគាត់ចង់បន្ថែមតាំងទីទួយឯងការសម័យឆ្នាំ70ហ្នឹងបើកុំមានលន់នល់រដ្ឋប្រហារដេញយួនចេញមិនបំផ្លាញគម្រោងការយួនម្លោះយួនវាគ្រប់គ្រងខ្មែរតាំងឆ្នាំ70មកបាត់ហើយមិនមែនរហូតដល់ឥឡូវអត់មានហ៊ុនសែនទេបាទហ៊ុនសែនអត់មានមុខមាត់ទេយើងចង់ឆ្លើយតបទៅម៉ាយរិតមិញបើសិនជាកុំមានលន់នល់រដ្ឋប្រហារទប់យួនកុំបំផ្លាញគម្រោងការយួនទោះបីគាត់មិនបានឈ្នះនៅសង្គ្រាមមែន យ៉ាងហើយណាក៏ទុកបានមរយៈតែប្រមយុនវារៀបចំផែនការថ្មីរហូតដល់សប្ដាហ៍ថ្ងៃនេះបានវាបាទសាយសប្ដាហ៍ថ្ងៃបានវាជោគជ័យបាទបងវិសាចតាមទៅចំណុចនឹងលូសិចមែនតើព្រោះថាពួកវាវាតែងតែនិយាយថាដូចជាខ្ញុំអីណាមិនថាបងវិសាយទេដូចជាខ្ញុំអីហ្នឹងវាថាបើសិនជាយួនហើយនឹងហ៊ុនសែនអីហ្នឹងមិនចូលមកទេខ្ញុំនឹងក៏មិនមានជីវិតអីដែរអញ្ចឹង ដូចពាក្យដែលវាញ៉ៃហ្នឹងពូបងវិសាចមិញហ្នឹងថាប្រាប់ពួកអាហ្នឹងកុំឲ្យបន្ទោសលន់នល់ព្រោះបើសិនជាលន់នល់អត់មានរដ្ឋប្រហារហ្នឹងទេក៏សពថ្ងៃហ្នឹងហ៊ុនសែនកំពុងដើរជុលមន់នៅតាមភូមិនេះស្លៀកខោមកចេះដើរជុលមន់នេះបាទមានបានមហឺហាអញ្ចឹងនេះហ្នឹងនេះវាថាកុំបានយើងកុំបានវាក៏ប្រពន្ធដើរលើហួយនឹងបិសាចអីក៏មានវត្តមានដូចសពថ្ងៃដែរយើងឆ្លើយប្រាប់វាទៅវិញទៅ ណាដោយសារតែពួកឯងនឹងហើយបានយើងបាត់កោះត្រល់បាត់នៅនិគមយួនពេញស្រុកខ្មែរអាការបោះឆ្នោតត្រឹមត្រូវក៏បាត់ហើយឯងចង់បំពុតវាហួហែតណាអានឹងហើយបានថាគេយកទឹកដីយើងគេតាមសម្លាប់យើងបំបុតផោះតាងដូចវាសម្លាប់លោកកែមលីអញ្ចឹងណាគេថាជួបសម្លាប់អីចំណនពូនក៏ដូចគ្នាដែរវាសម្លាប់ពេលខ្មែររង្គិលណាហើយវាថាអពោតជាអ្នកសម្លាប់ហើយយើងគិតមើលណាបើអពោតជាអ្នកសម្លាប់ មិនយើងមើលសំដីអ្នកដឹកនាំទាំងពីរហ្នឹងហើយប៉ុលពតក៏ថាគាត់ស្លាប់ស្លាប់ចុះឲ្យតែទឹកដីខ្មែរគង់ហើយអាមួយនោះថាអាណាចង់បានខ្មែរក្រមធ្វើក្តារមឈូសវាទៅឈួតចង្កល់ថាយើងស្លាប់តែសំដីយើងដឹងថាអាណាគិតប្រយោជន៍ជាង
chắc bạn tha khi ông tọc sđai na ba ba nó ơn ơn lục phụ đàng khau ba I love you too đàng khau I love you too oh lục phụ đàng khau ខ្ញុំសង្ឃឹមថាលោកពូបានមកជួបលោកពូសិដ្ឋាថននៅ Washington DC ខែ10ខាងមុខនេះព្រោះអឺទៅកាលីថ្ងៃ14ហ្នឹងខ្ញុំអត់បានទៅទេដោយសារតែចៃដនពេកវាចំថ្ងៃខ្ញុំធ្វើបុណ្យ100ថ្ងៃឲ្យម្ដាយក្មេកតែពេលអញ្ចឹងខ្ញុំអត់អាចទៅណាបានថ្ងៃ14 15ហ្នឹងអឺអញ្ចឹងយើងសង្ឃឹមថាជួបគ្នាខែ10នៅ Washington DC វិញបើលោកពូអាចអញ្ជើញមកបានហើយបើលោកពូជិះយន្តហោះឆ្ងាយអត់បានទេលោកពូហោះចុះត្រឹម Dallas សិនទៅហើយចាំឡើងទៅ DC ជាមួយខ្ញុំក៏បានដែរអឺដល់ពូស្ថាប័នមិញហ្នឹងឃើញលោកពូដាំងខៅបានស្នើសុំឲ្យបងបិសាចដែលគាត់ជាប្រធានក្រុមក្រុមមងារហ្នឹងចង់ឲ្យគាត់បកគលក្រុមមងារជាសម្ដេចជូនលោកពូជាកិត្តិយសហើយខ្ញុំសម្រាប់ខ្ញុំគាំទ្រពេញទំភឹងតែម្ដងហើយឥឡូវខ្ញុំទៅជម្រាបលាទៅមុនថាខ្ញុំសូមអធិស្ឋានជួយជំនុនតាវិញអញ្ចឹងសូមអរគុណនៅលោកពូសិដ្ឋាថនខ្ញុំចង់ទូឱកាសខ្ញុំសូមអរគុណឃើញខ្ញុំស្ដាប់ដាលីបកប្រែពីរឿងសន្តិសសខាវាសំរុំយកតែមែនទេណាខ្ញុំស្ដាប់ទៅហើយស្ដាប់ទៀតតែថាដែលវិថារឿងបំបែកបំបាក់គ្រួសារគេនឹងបំបែកគណៈបកនឹងគ្នាអាណាអាក្រក់ជាងអាក្បាក់ហ៊ុនសែនហ្នឹងខ្ញុំស្ដាប់ទៅវាមានបាទវារោថាគ្មានចម្រឹះណាមួយដែលវាអាចថាវាពីជាការពិតមកអាសុសន្តិវាហើយនឹងទៅមើលវាមានផុសតាំងដែលវានិយាយវាតាមដូចគ្រួសារសុនារាជាដើមលាក់ក្នុងលាក់ណាបាទបំបែកគ្រួសារបាទហ្នឹងហើយហើយជំនាន់ពលពតដូចគ្នាវាប្រើប្រាស់គ្រួសារវាតាមប្រម៉ាញ់គ្រួសារពួកជំនាន់ពលពតដូចគ្នាគ្រួសារទាហានលន់នល់ទាហានអីហ្នឹងហើយមើលយើងមើលជំនាន់នេះអាហ៊ុនសែនវាតាមប្រម៉ាញ់គ្រួសារខ្មែរអ្នកប្រជាធិបតេយ្យដូចគ្នាអញ្ចឹងវាពួកនេះវាមានពាក់ព័ន្ធធ្ងន់ណាការសម្លាប់ខ្មែរជំនាន់ពលពតពួកអានឹងទទួលខុសត្រូវធ្ងន់ណាបាទហ្នឹងហើយលពូអឺហ្នឹងខ្ញុំជម្រាបលាបងអឺបងអរគុណដល់លេមកគ្រប់អឺនេះមកជម្រាបលាបាទបាទជម្រាបលាបាទហ្នឹងឯងលពូយើងដល់លេទៅមុននៅយើងពីរអ្នកបន្តទៀតបាទអឺវីដេអូនេះមិនតន់ចប់ទេពូអត់តន់ទៅដល់រៀននៅនៅតាមទៀតបាទខ្ញុំដូចខ្ញុំបាទដល់មកទៀតអស់មកទៀតបាទដល់ឥឡូវស្ដាប់មកវគ្គទៀតពូបើវគ្គទៀតពូឲ្យវាយលោដល់ម៉ោង100បាទប្រជាជនកម្ពុជាបានបញ្ញាថាមិនអោយប្រវត្តិសាស្ត្របដែលអាចកើតសារជាថ្មីវិញបានឡើយនៅលើទឹកដីនៃប្រទេសកម្ពុជានេះគណៈដែលរៀបរដ្ឋាភិបាលបច្ចុប្បន្នបានរៀបចំការបោះបង្គោលព្រំដែនសារឡើងវិញជាមួយនឹងកិច្ចសហការស្មើមុខមាត់ជាមួយនឹងប្រទេសជិតខាងយើងតាមផែនទីបោមដែលរដ្ឋសារតម្កល់ទុកនៅអង្គការសហប្រជាជាតិនិងទន្ទឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសកម្ពុជាវៀតណាមឡាវតាមគម្រោងចក្ខុវិស័យការអភិវឌ្ឍតំបន់ត្រីកោណដើម្បីធ្វើឲ្យតំបន់ដាច់ស្រយាលមានការអភិវឌ្ឍតាមចក្ខុវិស័យរៀបចំរបស់អាស៊ានមេខ្លោងក្រុមជ្រោលនិយមធ្វើសំរាំងស៊ីស្រាប់តែបានបង្កើតនៅលេះចោលប្រកាន់ផ្សេងក្នុងបំណងធ្វើឲ្យខ្មែរឈ្លោះខ្មែរវាឯងគេស្ទើរតែមិនជឿសោះថាឈានដល់សតវត្សទី21នេះហើយនៅពេលដែលប្រជាជននៃព្រះរាជាណាចក្រកម្ពុជាកំពុងតែសប្បាយរីករាយនឹងសុខភាពដែលទទួលបានជាបន្តបន្ទាប់ក្រោមនយោបាយឆ្នះឆ្នះដែលធ្វើឲ្យកម្ពុជាអង្គសង្គ្រាមមានសន្តិភាពពិតប្រាកដនិងកិត្តិយសនុភាពជាតិកំពុងតែទទួលស្គាល់សុសាយពីបណ្ដាប្រទេសនៅលើសកលលោកនោះក្រុមជ្រុលនិយមហាក់ដូចជាមានចេតនាចង់ធ្វើឲ្យមានការសង្ស័យថាមានអំពើកាត់ទឹកដីឲ្យវៀតណាមជាធ្នូនៃការកាន់អំណាចអឺកន្លែងហ្នឹងពូគិតយ៉ាងម៉េចដែរអញ្ចឹងអាតំបន់ CLV ទាំងអស់ហ្នឹងជាធ្នូកាត់ទឹកដីដើម្បីឲ្យយើងការពារអំណាចពិតប្រាកដមែនឬទេឬក៏យើងគាត់ទៅចោតគេពូអាកន្លែងហ្នឹងបើតាមយើងមើលទៅការបោះបង្គោលព្រំដែននេះទាំងអស់មកយើងដឹងថាការពារចំនួនបារាំងមានបង្គោលព្រំដែនហើយប៉ុន្តែឆ្នាំ79ដែលហ៊ុនសែនចុះហត្ថលេខាជាមួយយួននឹងឆ្នាំ82 85ហើយនឹង2005ហ្នឹងគឺអាសិទ្ធិសញ្ញាបំពេញបន្ថែមហ្នឹងធ្វើឲ្យខ្មែរលុបចោលព្រំប្រទល់ដែនចាស់បង្កើតព្រំដែនកើតខ្សែប្រទល់ព្រំដែនថ្មី
hay đào bò hầm đào là lợn ấy cứ vuốt đố phanh ti ở bầy đỏ thì đam lại cứ rốt nông rốt tạ thông đơn vật mày nhớ cứ phanh ti mũi lơ mà rồi buồn phần tài hồ đào lợn vuốt mà không hôn sen ơi từ tua vô à phanh ti mũi lơ hà sập buồn hay là phanh ti mũi lơ phải bầm buồn cho anh đang nẹt na đại chỉ không bắt chết bật bọt nẹt na đây là hai đấy ban chỉ chào từ xong một xí đại chỉ phụ chung là dùng chỉ ở với thôi cầm chỉ một bộ bớt xong chỉ cá bớt chăn à cá bớt một con phong tai một trăm trăm bật bọt mến á việc miền na cái để chào bạc can miền na đang dùng đây ban phụ này vì lý khuôn đời xa từ cá việc bớt chăn một con phong tai ở đâu xí ở với ní cứ chỉ phải cá là bớt yun hồ chí minh cứ đầm bay bằng cá đầm bón hình đủ chân nâng ở chắc lại bật bọt một bộ នៅក្នុងប្រតិកម្មជាតិយើងត្រូវតែយល់ច្បាស់ពីភូមិសាស្ត្រនយោបាយនៅពេលនេះបើខ្មែរយើងមិនតស៊ូទេពេលនេះចំនួនកូនចៅជាចំនួនក្រោយ50ឆ្នាំ100ឆ្នាំទៅមុខទៀតគឺខេត្តតំបន់នឹងបាត់បង់ហើយបាទហ្នឹងហើយពូមានឲ្យឆ្លើយតបនឹងពួកតបទៅវិញទេឬក៏ខ្ញុំមិនដឹងថាពួកនឹងវាមួយនឹងវាពីដើមឈ្មោះស្អីដែរនឹងឈ្មោះយ៉ាងម៉ារិត ហ្នឹងហើយហើយមួយស្អីជួនអរុនហ្នឹងវាដូរឈ្មោះទីយួនមកវាណាមកអាមួយនេះក៏មិនខុសគ្នាដែរមើលទៅមិនខុសគ្នារឿងអានេះមានន័យថាស្អីតែចង់គិតធ្វើកោព្រំដែនចាប់ផ្ដើមបោះបង្គោលព្រំដែនហើយវាធ្វើដើម្បីស្អីឥឡូវខ្ញុំសួរស្អីដើម្បីស្អីមើលគណៈបកនេះវាមិនបើបំរើប្រយោជន៍ខ្មែរផងហ្នឹងយើងគិតមើល ហើយគណៈបកនេះដែលយាយអាយុរដ្ឋមន្ត្រីដើរឡើងចាំងខើឡើងតាមជើងខើឲ្យនោះវាត្រឹមត្រូវដែរហើយយើងយាយទៅអាយុនវាពេញទឹកដីខ្មែរហើយវាកាន់កាប់យើងហើយវាធ្វើអីក៏ទៅធ្វើព្រំដែនវាមានប្រយោជន៍ស្អីណាពីចង់ចាប់ផ្ដើមមានប្រយោជន៍វាទៅតែទទួលនៅការបោះឆ្នោតត្រឹមត្រូវនោះឲ្យកម្ពុជានឹងមានអ្នកដឹកនាំអ្នកតំណាងឲ្យប្រជាពលរដ្ឋខ្មែរ មិនមែនអ្នកដឹកនាំចេញពីអាជើងការលើកតាមជើងខើឲ្យវាឲ្យវានឹងមិនដែលទទួលយកនៅការបោះឆ្នោតត្រឹមត្រូវហើយមានទៅធ្វើព្រំដែននឹងមានប្រយោជន៍ស្អីបើអាជួនវាពេញអាស្រុកខ្មែរទៅហើយនឹងអាគណៈបពាជិជននឹងវាតាមតែធ្វើទុកបុកម្នេញខ្មែរនឹងយើងគិតទៅមើលណាព្រំដែននឹងវាមានប្រយោជន៍ស្អីណាមានបំពេញគ្រប់តែបែបយ៉ាងដោយរដ្ឋធម្មនុញ្ញអុយគ្នានេះវាចង់បំពេញពេលណាក៏តែបាន ถ้าเราเวียโจปิงเตะเตะยืนให้มันจะเทือกบกโกลลำบองเตะนั่งมันประโยชน์ใช่ฮะเมื่อจังอ้อยเวียลำบองนั่งมีนเวียถือเอาไว้เอาเมียนประสิทธิภาพเป็นต่อแต่เวียมีนฤทธิ์ระดับบาลมวยเวียเจงมาปีกาบอสนอตเราตรมตรึงดำนางอ้อยปีเจี๊ยบรอดขมายไอ้อาปูนี่เหมือนดำนางอ้อยปีเจี๊ยบรอดขมายนะปองโอนเราแต่ดังเวียบ่มนางอ้อยปะปะเชี่ยชนเงียบส้มเงียบเรียบประจอมตึงพวกอาดักน้อมสับง่ายนึงเวียเหมือนดำนางอ้อยเชี่ยขมายเต มันนางออยปะปะชีชนมันจะให้บ้านเวียดนามประมาณปะหน้าได้มันแต่ทวีตามแต่ใส่แต่เวียจองบ้านได้มันเด้อมันจอดยอมเวียได้มันส่งตกเวียได้มันโจจมวยปะเวียนู้นพวกอ๋อนี่เวียเหมือนแม่ตำนางออยขมาเทเวียบ่มนางออยปะปะชีชนให้อาปะปะชีชนนี่มีกำเนิดติยวนตัวไอ้เธอพรมแดนปะปั้นจึงแจ้งปุ๊บไม่ก็เวียเหมือนบ้านประโยชน์ได้ ព្រោះស្អីដែលមានប្រយោជន៍ចំពោះជាតិសាសន៍ខ្មែរវាត្រូវតែមានការបោះឆ្នោតត្រឹមត្រូវមានរៀបរៀងរដ្ឋាភិបាលត្រឹមត្រូវតំណាងឲ្យខ្មែរទីតំណាងរៀបរដ្ឋាភិបាលសពថ្ងៃនេះតំណាងឲ្យបពាជាជនបងប្អូនដឹងពិតប្រាកដណាស់សូមបីតែទាហានធ្វើគ្រប់ស្ថាប័នសិតតែមកស្មោះស្ម័គ្រជាមួយនឹងបពាជាជនតើបពាជាជននឹងបំរើប្រយោជន៍ខ្មែរអត់បងប្អូនតាមដានមើលទៅ 40 ឆ្នាំ 50 ឆ្នាំនេះវាធ្វើអីខ្លះតាំងពីវាចូលមក ណែសំបីតែគេមានការបោះឆ្នោតក៏វាមិនដែលទទួលយកផងត្រឹមត្រូវនោះវាតាមតែបំផ្លាញយើងហើយវាធ្វើព្រំដែនដើម្បីស្អីបើវាមិនតំណាងឲ្យប្រជាពលរដ្ឋខ្មែរផងនោះវាតំណាងឲ្យអបតេជជនដែលតាមតែបំផ្លាញកំតិចខ្មែរដោយអាសែនវានិយាយថ្មីៗហ្នឹងតាមកំតិចវាអស់ហើយសំដីចេះចេះយើងជាខ្មែរយើងខ្ញុំអង្គរទេណាអរឿងព្រំដែនមិនព្រំដែនសំខាន់យើងយកអំណាចពីអាពួកសងងាយនេះបើមិនយកមិនបានទេវាដើរបំពុលខ្មែរចំនួនក្រោយហើយ ແລະឥឡូវនឹងលើឃើថ្មីថ្មីមានអាខ្លះវាថាអឺអាពួកប្រឆាំងមិនក៏ឯងបើខ្លាចបាត់បង់ទឹកដីមិនចោះទៅទីយកលុយទៅទិញនៅអាតំបន់ត្រីកោនឹងប្រមាណខេតនឹងជួយទប់ស្កាត់យូរនេះទប់ស្កាត់របស់យោឯងបើឯងនៅក្នុងផ្ទះអញហើយអញទប់ស្កាត់មិនហើយអញទៅទិញដីមួយមានសមត្ថភាពត្រឹមត្រូវដែរ បើឯងខ្លន់បងប្អូនខ្មែរនៅស្រុកខ្មែរតាមតែនឹងចិត្តនោះអាណាទៅមានទំនុកមានទំនុកចិត្តទៅរស់នៅស្រុកខ្មែរបាន
ណាបើឯងចាប់ចងពលរដ្ឋខ្មែរតាមតែទៅនឹងចិត្តធ្វើបាបគាត់តាមតែទៅនឹងចិត្តហើយឲ្យយើងទៅទិញដីទៅទិញដីទៅនៅស្រុកខ្មែរឯនៅស្រុកខ្មែរយ៉ាងម៉េចអាស្រុកខ្មែរមានសមត្ថភាពត្រឹមត្រូវដែរមានសន្តិភាពត្រឹមត្រូវដែរបើមានសន្តិភាពត្រឹមត្រូវឯងមិនបញ្ចេញតបមកសម្លាប់គេគ្រាន់តែគេស្នើសុំអារ៉េស៊ីអិលវីឲ្យឈប់នោះទេឯងមកមកហើយអញ្ចឹងបានខ្ញុំសពថ្ងៃនេះយើងបានតែមើលអានេះកុំយួននឹងអាកូនចៅ
non sa trên là rất cái bánh gì công ngọt mục giúp công tốt phụ nâng chẳng hạn chẳng ôm mục vừa chóng chắc ba mục vừa được phía chóng chẳng chẳng hạn chẳng hạn bàn chẳng viết chất là ông nà hôm nà ngà ưu sẽ là ai nâng khám ai chú lục khám ai ấy chẳng ôi khám ai chú lục khám ai mình sẽ rùa bà phốt cầm ôi khám ai chú lục khám ai chẳng thơ mạch anh xưa ai mà mắt cầm ôi khám ai chú lục khám ai thơ mạch cứ ai trực tù dốt mà ca bọc nó tâm trâu đầm bầy ôi khám ai khúc mạch chả than chôn rùm cái nìa ca phía tức đây ca phía sất rời rây ai nên tự thương chân cao nha ai tự bằng lan kê đọc tay tiết hay ai xa lại thà ai nên chư cháu từ rừng khám ai cầm ôi khám ai chú lục khám ai dương mình trong xu ấy ngay ai mơ mê ấy nọ sát ta chắp chọn kê quay kê để tâm tình hương chất hay là biết nâng hai anh thà nha anh á chú anh á dương mình ai cầm riêng tư xâm rừng lúc mày nha khám áp bố rọt khám ai cả nạ bạc bạc chăng đai cầm riêng xâm lạp ấy nha ai đai lưu xô đấy đai xô xô răng xí thà cầm bạc cao chọc xâm lạp ấy nha ai kết mơ quát xâm ta ca bó xâm nọt trâm trâu ta dương bạc bạc chăng xâm ta bắt nâng ta anh chúng ta biểu hô hét nhưng chúng gì đã bằng ấy nè bằng ôn khmer biểu tới anh quốc à phụ ní à cả nã tạ thì chia chôn biểu sản khâm lư à phụ nâng anh chúng sông chỉ biết tới biểu khi nhau sẽ cái đây sản khâm lư này cùng du nâng hai chẳng bàn này cùng du thay này cái tam bằng mạnh các bạn chẳng mà chúng sông chỉ biết tới nè là miền phong tang chết đây tranh bị sọc nhom côn phúc mà ai kêu du khiom này tất đo sọc khmer kì rong chăm khi nhau mời nhóm xông chùm riêng anh nâng hơi đại dương chỉ khmer mơ khơi thà phụ ả sọc ngay ní vì sẵn khâm tên lên đi công dương ôi trên mơ bằng bồ dương ôi trên mơ bằng play và quát xa đôi ả phrét nhu chăng anh nè sắp ta ả sai nâng nôm sân đập hiệp vì bằng đai bà tê na sân đập hiệp bất vì bất sắc kê cực bạc giang hay bình chênh ả vút tôi ả vút thùm ôi tàn tích an ả vút tích an cúc an ả sấy ta la ca diệt công nô អញ្ចឹងបានថាសុខខ្មែរមិនមែនជារបស់យើងទៀតទេខ្ញុំសូមជម្រាបបងប្អូនខ្មែរមិនមែនជារបស់យើងទៀតទេដឹងសុខខ្មែរជារបស់នរណាសុខខ្មែរជារបស់គណៈបកប្រជាជនគណៈបកប្រជាជនជារបស់យួនហាណូយអញ្ចឹងហើយវាសង្ឃឹមទៅលើក្មេងសពថ្ងៃនេះឯងក្មេង7លក្ខណាខ្ញុំយើងចំទៅចុះអានឹងហើយវាតាម7ពេលដែលយើងទៀមទីឲ្យលែងប្រជាពលរដ្ឋខ្មែរ ឲ្យលែងអ្នកជាធិបតីតែផ្ទុយទៅវិញវាតាមតែប្រម៉ាញ់រហូតមកដល់សពថ្ងៃនេះហើយវាចេះនិយាយថាឲ្យខ្មែរឆ្លុះនឹងខ្មែរយើងបងប្អូនយកសេចក្តីខ្ញុំទៅគិតទៅតើសពថ្ងៃនេះខ្មែរឈ្មោះឆ្លុះនឹងខ្មែរឬក៏ខ្មែរឈ្លុះនឹងពួកអាក្លៀនអំណាចដែលបង្កប់ខ្លួនមកដល់នឹងទូនីតិជាខ្មែរតាមតែប្រម៉ាញ់ខ្មែរហើយវាប្រើពាក្យថាឲ្យខ្មែរឆ្លុះនឹងខ្មែរ ជាជីចាប់ណាខ្ញុំសូមជម្រាបបងប្អូនខ្មែរខ្ញុំសោកស្ដាយណាស់ខ្ញុំតែងតែលើកឡើងគ្រួសារខ្ញុំស្លាប់អស់មកពុយក៏មិនពិតតែខ្ញុំតែងតែលើកឡើងថាខ្ញុំមិនចង់អស់ប្រទេសនេះបាត់បង់ទៀតទេណាគ្រួសារប្រទេសនេះបាត់បង់ទៀតចប់ខ្ញុំបាត់បង់ទៅគ្រួសារហើយបាត់បង់ប្រទេសមួយទៀតអានឹងហើយខ្ញុំមើលលក្ខណៈគួរឲ្យសោកស្ដាយនេះវាកំពុងធ្វើចរ៉ៃណាវាយកឲ្យក្មេងជំនាន់ក្រោយ ແລະຄ្មែຄ្មែຈំនួនក្រោយទៅថាវានឹងណែនាំសន្តិភាពតាមពិតយើងដឹងពិតប្រកបណាអាពួកនេះគឺវាមកបំផ្លំទឹកដីយើងហើយបាទណាអរគុណលោកពូដោយសារតែលោកពូបកស្រាយថ្ងៃនេះជក់ចិត្តមែនទែនគឺបងប្អូនយើងអត់មានថយសោះមានតែកើនឡើងប៉ុន្តែពេលវេលាដល់ហើយបងប្អូនខ្ញុំមិនចង់បែកទេប៉ុន្តែយើងអាចមាន ភាគទី2ទៀតបងប្អូនបាទសិនពូមានពេលទៅនេអាចបន្តភាគទី2ទៀតបាទបន្តភាគទី2ស្អីទៀតបាទហើយនៅពេលនេះយើងទៅពេលពៀនប្រហែលជា10នាទីដើម្បីអានខមមិនបងប្អូនយើងនឹងបិទមិនចប់កាត់ផ្សាយប៉ុណ្ណេះបាទសូមបងប្អូនអឺអធិស្ឋានផងបាទដោយសារគាត់បងប្អូនយើងគ្រប់គ្រងមែនទែនពូនិយាយនៅថ្ងៃនេះបាទអូខេហ្នឹងហើយ
Khyom ko som akon bong bon dai hai khyom sai tae chomriep bong bon tha khyom mon trom ta mien mate te ngai na ba khyom nou mien kamlang mom muon na ba pe phleu na da jeung aich chou ruom dai khnie chok knong srok na oy bia dos tam dambei rom dos prateh chiet khyom nang leh bong hai pruh khyom tu khyom tha chang khyom riep chom khluon hai ka chi chap jeung che khmae bia ma thngai to ma thngai do khoen tang veu thauk tiep to veu bauk prah robos kanapak chichun ni ແລະវាប្រើព្រោះប្រើឈ្មោះជាខ្មែរតែវាតាមតែប្រមាញ់បងប្អូនខ្មែរបាទណ៎ណ៎ឲ្យខ្ញុំមិនពូវ៉ាន់ណាដូវ៉ែនគាត់ថាប្រជាជនកម្ពុជាកំពុងតែទឹកភ្នែកគ្រប់ទីកន្លែងអាម៉ាយរិតកំកុហកត្រពងហ៊ុនសែនបាទនៅកោសិចមីម៉ាយរិតនឹងដៃគូវាជាមួយនឹងយ៉ងខេមរ៉ាបានចេញពីអាមេរិក មកនេះសារព័ត៌មាននៅទូទាំងអន្តរជាតិខ្ញុំមិនដឹងថាម៉ាយរិតនឹងនៅអាមេរិកដល់ស្មានណាគាត់ត្រឹមតែនិយាយសារព័ត៌មាននៅស៊ីសេរីនៅស្រុកខ្មែរណាខ្ញុំមិនដឹងថាម៉ាយរិតនឹងនៅអាមេរិកដែរបាទអូដូចយើងខ្ញុំនឹកឃើញមិនយ៉ងខេមរ៉ាទេយួនខេមរ៉ាយួនខេមរ៉ាអឺតាំងមួយសៀងគាត់ថាតាំងពីឆ្នាំ 1900 ใบลกใบลอទាំងអស់ពូជឿអញ្ចឹងណាពូវា100%មាន100%ហើយអានឹងជាចេតនារបស់តែខ្ញុំតែងតែលើកឡើងប្រាប់អ្នកស្ដាប់ខ្ញុំហ្នឹងណាចេតនាបងប្អូនសាកិត្តិមើលបើយើងជាយួនចង់បានទឹកដីខ្មែរយើងមិនមែនចូលទឹកកម្មកជាហើយមានការបោះឆ្នោតណានត្រឹមត្រូវឲ្យបាត់អំណាចរបបមួយដែលបំរើមហិច្ឆតាគេទេអានឹងវាច្បាស់ណាស់ច្បាស់ដូចថ្ងៃហ្មង អញ្ចឹងហើយបានជាហាសិបឆ្នាំពួកនេះវាតាមតែប្រមាញ់ខ្មែរអ្នកជាតិនិយមខ្មែរអ្នកប្រជាតបតៃហើយវាសល់តែសង្ឃឹមថាក្មេងជំនាន់ក្រោយវាបំពល់ដោយថាអាប្រេសញូវីទុបំពល់ហ្នឹងឯងណាបែបព្រឹកហ្នឹងហើយដែលយើងជាខ្មែរឃើញណាវាសង្ឃឹមទៅលើចៅអាហោជំនាញណាចេញមកដូចមីយងខេមរ៉ាដោយអានុងដោយអាសុកទូចដោយអាម៉ាច់ចរិតអីមកចរាំងអីទេយើងត្រូវវាយើងគ្រាន់តែនិយាយទៅដឹងថាអានេះអានេះវាបំរើមហិច្ឆតាយួនពេញទំហឹងឲ
ស្អីដែលឆ្បាស់ពិតប្រកបគឺអាមេវានោះដែលមិនទទួលយកមកការបោះឆ្នោតត្រឹមត្រូវហើយតាមតែកំតិចខ្មែរហ្នឹងណាវាមិនអាចប្រើថាអាមួយនេះនាំសន្តិភាពជូនខ្មែរទេបាទវាជាការពិតណាបាទបាទហើយការបកស្រាយរបស់ពូយប់នេះនឹងបកស្រាយត្រឡប់ទៅឲ្យពួកហ្នឹងវិញដើម្បីឲ្យបងប្អូនខ្មែរយកទៅពិភាក្សាយកទៅព្រៀបធៀបគ្នាតើអ្នកណាមួយពិតអ្នកណាមួយបោកប្រាស់បាទ อันนี้บ่ซั่นได้ยิ่งบ่ตอบเวเตเวบําปุลฝ่ายจังโลจังให้บ่าខ្ញុំជួយលពូមកដើម្បីឲ្យតបជាមួយពូវាកុំឲ្យវាចេះតែមួលបង្កើតកុំឲ្យវាចេះតែបន្លប់ស្ថានភាពធ្វើឲ្យថ្ងៃពួកវីទាំងអស់ការពិតបងប្អូនប្រជាប្រដ្ឋខ្មែរក្នុងស្រុកណាពូវាចេះតែចោលតែយើងបំពុលសង្គមយើងបំពុលព័ត៌មានការពិតពួកវាទេទៅបំពុលព័ត៌មានពិតគាត់វាអត់យកព័ត៌មានជាក់ស្ដែង ប្រវត្តិសាស្ត្រពិតប្រកបមកនិយាយវាចោលធំមិនថាគណៈប្រជាធិបតេយ្យមិនពេញចិត្តគណៈប្រជាប៉ុន្តែវាចោលថាបើសិនជាគេអស់មានអ្នកគ្រប់គ្រងគណៈប្រជាហើយសួរវាហ៊ានបោះឆ្នោតត្រឹមត្រូវទេហ៊ានបើកឲ្យគេចូលទៅបោះឆ្នោតទេវាអត់ហ៊ានទេនៅពេលដែលវាអត់ហ៊ានវាចោលថាគណៈប្រជាហ្នឹងអស់អ្នកគ្រប់គ្រងយើងឆ្លងវាទេដល់កន្លែងហ្នឹងណាស់ហើយសិតថាពួកអធិមពួកជ្រុងនិយម តាខ្វាក់ដែលវាចាញ់ឆ្នោតកៅបីបរិវត្តទៅបង្កើតទៅមកកើតអីតំបន់អាភិគមនៅព្រំដែនអានោះវាជាអធិមពិតប្រកាសវាអត់និយាយបាទហើយវាទៅយើងជាអធិមអាណាជ្រុលនិយមណាហើយឯងធ្វើអញថាអញ្ចឹងយើងជ្រុលនិយមនឹងយើងនិយមជាតិសាសន៍ខ្មែរឯងនិយមជាតិសាសន៍យួនអត់និយាយទៅមានបងម្នាក់នេះគាត់ថា we have to do the same Bangladesh ដល់ពូយល់យ៉ាងម៉េចដែរតើយើង ខ្មែរយើងធ្វើដូចបង់ក្លាដេសទៅរួចទេខ្ញុំមានពីខ្ញុំមានពីរលក្ខណៈទី1បង់ក្លាដេសវាអត់មានសិទ្ធិសញ្ញាប៉ារីណាគេចាំបាច់ប្រជាពលរដ្ឋគេវាត្រូវតែងើបហើយជាពិសេសកម្ពុជាវាមានសិទ្ធិសញ្ញាប៉ារីតែអកុសលកម្ពុជាមិនមែនជារឿងខ្មែរនឹងខ្មែរ គឺរឿងយួននិគមយួនរឿងហើយក្នុងគណៈបកជាជននេះដែលមាននិគមយួនណេះដើរតួជំនួសយើងជាខ្មែរនេះជារឿងខ្មែរហើយនឹងយួនយើងដឹងថាវាខុសគ្នាត្រង់ហ្នឹងឯងហើយចាំបាច់បើសិនជាយើងមិនប្រើប្រាស់សិទ្ធិសញ្ញាប៉ារីទេយើងត្រូវតែកម្លាំងមហាជនហើយកម្លាំងមហាជនខ្ញុំតែងតែលើកឡើងហើយដែលធ្វើឲ្យការពិបាក
ือมีมนุษย์โดยอามาอย่ารึดในไอ้ในผู้อาคณะปะเบียสปิจิจุนเบียสังคมจังหวัดบองโอนเคยนี่อามานายกระลาวคลิปโยยุนมาตั้งจากมาปุ๊บคือเบียสังคมตั้งอนาคตเบียโยปิจิปูรัตเบียนิกุมเบียนึงอ่อยเลิกยืงยืงปัดสำเร็จง่ายอันนั้นให้เด็กเข้าขณีแอบบังกลาได้จะเรื่องเซนเนี่ยยืงปิดปัดสับง่ายคือเจงมาปิดกันนักปะปิจิจุนง่ายยิ่งจีบกันนักปะระบอยยุนประกอบยุนประกาศไอ้บองโอนสะจะมือจับผู้นายสนิกุมยุนให้นิกุมยุนได้ชมใจแต่ต้มลุ่มลึกทำไมนี่ได้เกตามประมาณพิมเนี่ยนะได้เกจีปุกมาได้เจจิยูเนี่ยได้เชมใจในรีราปราบในสายหนึ่งเนี่ยสลับพิมนะอันนั้นชื่อเรื่องทำไมได้เขียนมือเคยเนี่ยนั่งให้บรรทาบีบีขนมและขนาดนั้นแต่เบอร์บองโอนเชนมาโดยบังกระได้คือจะยื่นบานสมาชิกทัพไต่ปุ๊บให้ยื่นดอกลุ่นปีนี่ประมาณชะตายุนทองยังเมื่อเคยจังแต่แบบครั้งนักปีแบบตรองอาธาจับสัตว์ผมบุญมาผมเปิลดันดับเรียนเนี่ยตอนในกรมยุนประมาณเรียนเนี่ยในขนมสังคมขมายอันนั้นให้ได้ยืนตายแต่เคยค่ะบุญนั้นให้แบบตุกสกัดยืนแบบตามดามยืนแต่ยืนทั่วเองติดเงือบมวยใบมวยเงือบปีใบปีผู้เบียนเมียนสังคมเบียนเบียนบันไดเบียนปิ้งสกมายดุดองกาพเนกมันน่าจะนอนปล่อยปนจังยังหามันยังเคยทำไมนี่อาแซนเปียตามประมันทำไมเนี่ยไปเชียร์ทับไตตั้งปุ๊บจะปุ๊บจะครูซาเกะเลยจะได้ใช้บรรณาให้บรรณาในญี่ปุ่นจังอันจะให้เจริญคณะมวยแต่ปุ๊บนี่มีนจำในทุนนะเนี่ยจะนะสำหรับทำไมจะนอนปล่อยปนยังเคยให้กันเนี่ยเปียทัวร์ดูขี้เนียเปียตามประมันครูซาเกะจะนอนปล่อยปนก็ดูขี้เนียได้ตามประมันครูซาจะติเฮียนซาเทนารอดตามประมันทำไมครบแบบอย่างไอ้อาแซนก็ไปทากันเลยไอ้ครูซายนักน้องกังมีชีได้ยัดสดได้ยังนะอ่านนั่งให้ยังช่างมันยังทายวนเวียเธอบานสำงานนี่เวียสังคมเธอเลยนี่คงเวียนนั่งให้บ้าบ้าเอาคนปลูกบ้านักโกเซมิธาเปี่ยธาสันนิพิบนกคือเหมือนเป็นดำใบขมายยืนตีสันนิพิบสับไงคือจิตสันนิพิบดำใบประจิจนยวนจังอ๊อกแต่บ้านโฮโจมารู้นักน้องสกมาดอยมันบัดเทอร์สังครีมบุญโฮชิมจมูกขมายบ้าជាការពិតនគរសេមីគឺត្រឹមត្រូវពីព្រោះយួនសម័យនេះវាមិនបាច់ចាំលើកតបមកដើម្បីវាយអីទេវាខុសច្បាប់អន្តរជាតិបងហើយសម័យនេះគេមិនគ្រប់គ្រងការលើកតបឆ្លៀនពីប្រទេសគេទេនេះហើយជាកលល្បិចរបស់វាដើម្បីគ្រប់គ្រងខ្មែរទៅថ្ងៃអនាគតទៀតអញ្ចឹងមកថាមិនជាខ្មែរបាទបុកបេសាយទៅវាចាំបាច់លើកតបឲ្យអា CPP ជាតបយួន79ហ្នឹងនៅក្នុងផ្ទះយើងអាហ្នឹងវាសំខាន់ត្រង់ហ្នឹងវាលើកតបមក79យើងវាយវាចេញម្ដងរួចទៅហើយតែដោយសារសៀអនុអនឡាញវាចូលក្នុងស្រុកយើងឲ្យគ្រប់គ្រងយើងស្របច្បាប់ទៀតអាហ្នឹងចឹងសពថ្ងៃវាបាក់លើកតបទេព្រោះហេតុអីខ្ញុំថាអញ្ចឹងពួកអាយួនវាពេញស្រុកខ្មែរហើយបងប្អូនពេលណាពេលណាវាចង់បក្រាបខ្មែរវាពាក់ឯកសន្តានជាខ្មែរពុបសំពងឯងពុបតើលោកវាចាំបាច់លើកតបឲ្យពួកខ្ញុំនិយាយឲ្យខ្លីទៅសពថ្ងៃតបយួនដឹកនាំអាគណៈបព្វជិជននឹងជាតបយួន79ហ្នឹងហើយមិននៅពេញសុខខ្មែរហើយបាក់លើកតបទេអញ្ចឹងហើយបានជីវិតតាមតែប្រមាញ់យើងអ្នកប្រជាតបតៃខ្មែរអ្នកជាតិនិយមឃើញទេមាននៅពេញសុខខ្មែរហើយបាទហើយមានប្រិមិត្តយើងឈ្មោះម៉ាលីនកែវគាត់ថាបានលោកសិដ្ឋាចូលមករាល់ថ្ងៃពិតជាល្អមិនពូគេស្នងពោចូលមករាល់ថ្ងៃខ្ញុំសូមសំណូមពរដែរខ្ញុំថាបងបងប្អូនរួមមជ្ឈបាយខ្ញុំចុះទៅសំពងអានោះខ្ញុំកាន់តែល្អនៅចូលមកនិយាយក្នុង live show ហ្នឹងគាត់ថាចង់ឲ្យជុំរាល់ថ្ងៃបាទខ្ញុំមិនអាចបានរាល់ថ្ងៃទេព្រោះខ្ញុំចាស់ហើយណាខ្ញុំអាចបាន3ឬ4ថ្ងៃមួយអាទិត្យដែរបាទព្រោះខ្ញុំចូលនៅកាណាដានោះ2ថ្ងៃហើយ2ថ្ងៃណាបាទថ្ងៃអាទិត្យហើយនិងថ្ងៃអង្គារអញ្ចឹងខ្ញុំអាចចូលបាន4ថ្ងៃ4ឬ4ថ្ងៃបាទបាទត្រូវការខ្ញុំ4ថ្ងៃមុនហ្នឹងលពូដាក់ខាវក៏ទៅទៀបទីឲ្យដាក់ក្រុមងារលពូខ្ញុំហៅលពូថាសម្ដេចមហាបវរធិបតីសិដ្ឋាថានមិនពូដាក់ខាវយល់អឺបាទខ្ញុំបាទហ្នឹងក៏យ៉ាងដែរឬក៏ហៅខ្ញុំស្ដេចកនក៏បានស្ដេចកនអោតាស្លាច់កនអស្កាច់ស្លាច់កនក៏ហុបអីក៏បានបើបាត់អត់អីខ្ញុំទទួលហៅអីក៏ហៅចុះឲ្យតាយើងធ្វើម៉េចឲ្យតាខ្ញុំគិតឲ្យតាយើងការពារទឹកដីបានខ្ញុំអរិយខ្ញុំសូមអរគុណបងប្អូនខ្មែរដែលខ្ញុំដូចខ្ញុំតែងតែជម្រាបណា50ឆ្នាំមុនខ្ញុំមើលឃើញយូរហើយបងប្អូនខ្ញុំបងប្អូនខ្ញុំមើលយូរឃើញយូរហើយ
ហើយខ្ញុំសោកស្ដាយណាគឺថាយើងបើសិនជាយើងមើលឃើញស្អីមួយខ្លះទៅជាការពិតហើយការពិតនឹងធ្វើឲ្យយើងឈឺចាប់អញ្ចឹងហើយបានជាខ្ញុំពិភាក្សាម្ដងៗជួនកាលសំដីខ្ញុំកាយវិការខ្ញុំយើងនិយាយលះបង់ហើយខ្ញុំឃើញមនុស្សធន់នឹងមកបំពល់ខ្មែរខ្ញុំឈឺចាប់ណាបងប្អូនខ្មែរខ្ញុំឈឺចាប់ណាតែអញ្ចឹងហើយបើថាខ្ញុំនៅស្រុកខ្មែរណាអាចង្រៃនឹងខ្ញុំមិនដឹងធ្វើម៉េចទេនិយាយលះបង់ហើយណាវាមើងងាយខ្មែរហោះទៅមើងងាយខ្មែរហោះបើត្រង់អាសំដីសៀអនុនិយាយអញ្ចឹងហើយវាថាឯងនេះទៅដើមអំណាចវាសៀអនុណាទៅពីពីបាទអឺមានខមមិនចំណានផតគាត់ទៅសេពី3ដងទៅសេវិញវិញណាបាទបងប្អូនកុំទៅសេខមមិនវិញពេកបបាក់អារីសេលមុំបាទស្រួលអានហើយយល់លះយល់លះចាប់បាទបាទឥឡូវខ្ញុំអានខមមិនគាត់មួយសោះចំណានផតគាត់ថាភូមិខ្ញុំក៏ត្រូវបានកងតបរំដោះគេចម្លៀសទៅនៅស្រុកស្រែកើតយើងមិនចង់ទៅទេប៉ុន្តែមានក្របផ្លោងពីភ្នំពេញដេញខ្មែរក្រហមខាងព្រំពេញហៅថាខ្មែរក្រហមខ្ញុំដែលស្គាល់ស្រុកស្រែមិនដែលស្គាល់ឆ្លើងទៅស្គាល់នៅស្រុកស្រែកើតតំបន់រំដោះក្រុមគ្រួសារនិងអ្នកស្រុកខ្ញុំបាន14ខែត្រឡប់មកវិញពេលខាងរំដោះខាងតាសៀនុឈ្នះវៃខាងលន់ណុលខាងលន់ណុលបាញ់ចាញ់17មេសាឆ្នាំ1975ឆ្នាំ75ខ្ញុំនឹងមុនគេប្រាប់ថាពេលឈ្នះលុយលេងចាយគាត់ទៅសេវិញមិនប៉ុន្តែអត់សូវនេះអ្នកនៅខាងលន់ណុលគេថាមកពីមានពុករលួយច្រើនមកពីខ្មែរយើងស្រឡាញ់សម្ដេចតាច្រើនលួយដល់គ្រឿងអាវុធបាទហ្នឹងហើយអរគុណដែលបានទៅសេខមមិនមកប៉ុន្តែបងប្អូនថ្ងៃក្រោយក៏មកទៅសេវិញពេកហើយគាត់ចង់និយាយថាគាត់ជាអ្នកនៅទីក្រុងអញ្ចឹងគាត់តែស្គាល់ស្រុកស្រែដល់ពេលត្រូវខាងធ្វើសង្គ្រាមទៅគឺត្រូវបានបណ្ដេញទៅស្រុកស្រែគាត់ស្គាល់ឆ្លើងផងបាទហ្នឹងហើយចាំបីសែងប្រាប់ខ្ញុំទៅថ្ងៃណាចាំឆែកមកខ្ញុំណាបាទថ្ងៃណាកម្មវិធីថ្ងៃណាលោកប្រុសខ្ញុំកម្មវិធីណាដែលពាក់ព័ន្ធជាមួយយួនឆ្លៀតពៀនខ្ញុំនឹងឲ្យពូចូលមកស្វែងបាទខ្ញុំដូចខ្ញុំជម្រាបបងប្អូនយើងសោកស្ដាយណាបើយើងមិននាំគ្នាទប់ស្កាត់ទេទឹកដីមួយនេះនឹងបាត់ហើយបាទខ្ញុំមើលឃើញការមិនសំងាយនេះខ្ញុំបារម្ភខ្លាំងណាបាទបងកុងរីណូគាត់ថាកងតបសពថ្ងៃគ្រប់គ្រងនៅយួនត្រូវទេពូកងតបសពថ្ងៃ100%វាគ្រប់គ្រងនៅយួនប៉ុន្តែខ្ញុំសូមបន្ថែមទៅកុងរីណូវាគ្រាន់តែពាក់ឯកសណ្ឋានជាខ្មែរអញ្ចឹងណាដែរអើលោកពូដាងខាវគាត់ថាអរគុណគ្រប់គ្រងស្បែកកនបវរធិបតីស្ដេចកនបវរបាទខ្ញុំបាទនេះខ្ញុំស្ដេចកនដេញយួនមែនអត់មែនស្ដេចស្ដេចកនដើមអំណាចពីអាខ្វាក់ក្បត់ជាតិយើងនិយាយឲ្យខ្លីទៅណាបើការស្ដេចកនចំណោមដើមវាដើមអំណាចពីស្ដេចខ្មែរនេះខ្ញុំដើមអំណាចពីអាខ្វាក់ក្បត់ជាតិបំរើកញ្ចេះយួនយើងនិយាយខ្លី